ឯពាកមិនសំរុំស្ដាប់លឺនោះដូចជាក្រោតក្រៀតម្លេះហៅឯសិនតបរោះថោកទៀតយល់ស្ដាប់បានទេតាមដានរឿងដែរបន្តិចព្រោះរឿងហ្នឹងល្អស្ដាប់ហ្នឹងមិនមែនល្អមើលទេល្អស្ដាប់ហើយស្ដាប់ទៅបានប៉ុនមិនមែនដោយទូរទស្សន៍មើលអត់អត់ល្ងុយមើលលខោនអត់ល្ងុយអត់បានប៉ុនទៀតហើយអស់ល្ងុយទៀតណាស់ញាតិញោមណាព្រះពេលិនតៈហ្នឹងលោកឃើញបរោះហ្នឹងដឹកដើមដឹកផ្លែដីដីផ្លៃណាស់ឯងដឹកពេញរទេះតែលោកសួរមនាលបរោះថោកទៀតណែឯងដឹកអីណាស់ចិត្តលោកអីនិយាយពាក្យអីក៏អសរោះម្លេះអញ្ចឹងទោះបីដឹកតែផ្លែដីផ្លៃនឹងក៏ដោយក៏មិនខ្ចីតែផ្លែដីផ្លៃដែរប្រាប់លោកនឹងវិញតែខ្ញុំដឹកអាចកដោបប្រាប់លោកនឹងវិញរឿងឆ្លើយទៅវិញណាខ្ញុំព្រោះលោកសួរមករឿងអាភិសហើយអាភិសរឿងអសរោះនិយាយមិនសមរម្យហៅឯងសិតបរោះថោកទៀតបើប៉ិតលោកម្ចាស់ខ្ញុំម្ចាស់នេះដឹកអាចកដោបអីក៏មិនមានជាពាក្យអីតវ៉ាទៅវិញទៅមកប្រទេសហ្នឹងចេះតែទៅមុខទៅលោកម្ចាស់ពេលលឹងតាក់ហ្នឹងក៏លោកចេះតែនិមន្តបណ្ណបាទៅស្រាប់តែផុតកន្ទុយភ្នែកប្រទេសទៅមុខហ្នឹងផុតកន្ទុយភ្នែកបរោះដែលកំពុងតែដឹកដោយប្រទេសមានផ្លែដីផ្លៃនៅក្នុងប្រទេសហ្នឹងក្លែងមើលមកក្នុងប្រទេសសោះអាចកដោមែនទៀតយល់ផ្លែនឹងបិយរទេះគ្រាន់តែមើលកលេចមើលព្រាមថាអញ្ចឹងកលេចមើលព្រាមសិតតែអាចកដោបិញនឹងមែនណែទៅបានគិតខ្លួនលោកខ្លួនគាត់គ្មានតែណាទេមានតែព្រះធិរៈមួយអង្គហ្នឹងរបស់ឯងបិយរទេះថារបស់ឯងបើឯងនឹងខ្លួនឯងហ្នឹងអ្នកថាអាចកដោសោះមានតែលោកហ្នឹងទេមានរិទ្ធអាចជប់បើឯងឲ្យទៅជាអាចកដោមែនតាមពិតមិនមែនជាកំហុសរបស់លោកទេតាមពិតជារឿងរបស់មាត់នឹងវាប្រភ្លេចប្រភ្លោចណាស់ញាតិញោមថាយ៉ាងម៉េចវាទៅជាអញ្ចឹងមែនទៅជាមួយព្រះអរហន្តអ្នកមានសិលញាតិញោមតើបានជួបបុរសម្នាក់ទៀតសួរតែចិត្តឯងដឹកអីហ្នឹងថាខ្ញុំដំបងឡាយដឹកផ្លែដីផ្លៃហ្នឹងតើឥឡូវហ្នឹងស្រាប់ជាខ្លាយជាអាចកដោពេញរទេះទាំងអស់ហើយចំណឯងដើមកំណើតដំបងដំណើដើមរឿងដំបងបានឯងយ៉ាងណាថាខ្ញុំជួបព្រះធិរៈមួយព្រះអង្គហើយនិយាយសាស្ត្រជាមួយលោកលោកហៅខ្ញុំហ្នឹងតែជាមនុស្សថោកទៀតអ្នកឯងដឹកស្អីខ្ញុំក៏ខឹងពេកខ្ញុំមិនថាដឹកផ្លែដីផ្លៃហ្នឹងអីខ្ញុំថាដឹកផ្លែដឹកអាចកដោទៅអញ្ចឹងស្រាប់តែមើលទៅវាអាចកដោមែនក្នុងហ្នឹងតែអូលោកម្ចាស់អង្គនឹងខ្ញុំស្គាល់ហើយគឺលោកម្ចាស់ពេលិនតេកាលណាបុរសណាពោលជាមួយនឹងលោកមិនពាក្យណាមិនប៉ិតគឺវាទៅជារឿងនោះមែនពោលកុហកពាក្យដោយពាក្យណាខ្លាចជាពាក្យនោះមែនឧទាហរណ៍ញាតិញោមកុហកគេរឿងអីឧទាហរណ៍ថាខ្ញុំទៅមិនរួចទេចុកពោះណាប៉ិនខ្លួនឯងអត់ចុកញាតិញោមឧទាហរណ៍ណាមកផ្លែតហ្នឹងចុកមកផ្លែតហ្នឹងញាតិញោមចឹងបានពាក្យចាស់ថាកំបោយកុហកគេតែកុហកក្រៃលោកវាដូចមាត់នោះណាញាតិញោមដឹងអត់ផ្លប់លើហ្នឹងញាតិញោមយ៉ាងណាឯកុំកុហកគេកុហកគេដូចមាត់តើបានបរោះហ្នឹងថាឥឡូវអ្នកឯងជួបនៅកន្លែងណាពេលណាវេលាណាចូលបរទេសរបស់អ្នកឯងទៅកាន់កន្លែងនោះវិញហើយជួបលោកម្ចាស់នោះបើលោកម្ចាស់សួរតែដឹកអីចូលប្រាំតាមដំណើរវិញបរទេសហ្នឹងមកដល់វិញមកញាតិញោម
បើរដកមកដល់វិញមកលោកម្ចាស់នឹងសួរអាបុរសថោកទៀតអ្នកឯងដឹកអីមកវិញហើយថាបើប៉ិតលោកម្ចាស់ហើយដឹកផ្លែដីតែដីផ្លៃលែងទៅជាអាចកដោមកជាផ្លែនឹងវិញញាតិញោមមើលអស់ចាញាតិញោមជប់កុហកគេដឹងអីញាតិញោមញោមយាយអើយជប់កុហកគេណាញាតិញោមណាដឹងហើយក្រែងលោកបានមកដូចមាត់អញ្ចឹងជាពិសេសអ្នកបកកាយនិយាយដើមគេនឹងតាថ្ងៃក្រោយនឹងមាត់ទូចដូចបញ្ចុលសបោណាអ្នកនិយាយដើមគេនឹងជុំជុំគ្នាលើកដើមមកនិយាយអញ្ចឹងរឿងមាត់នឹងក៏មិនជាអស់ចាត្រង់ថាពោលពាកមិនពីរោះពាកមិនពិសានឹងវាមិនអីជាអស់ចាទេញាតិញោមពោលដែលល្អប្រសើរនឹងគឺពាកដែលនាំមកនៅសេចក្តីសុខនាំមកនៅសុភមង្គលរវាងគ្នានឹងគ្នាព្រះពលិន្ទៈនឹងព្រះពលិន្ទៈនឹងពេលដែលបានសម្ដែងធម៌ហើយនិមន្តមកពីបណ្ឌបាទសំបីតែពោលជាមួយនឹងភិក្ខុសង្ឃដែលជាពុទ្ធជនក៏ហៅថាមនុស្សថោកទាបចឹងដែរនិយាយជាមួយនឹងព្រះភិក្ខុសង្ឃក៏ថាអ្នកថោកទាបញាតិញោមភិក្ខុសង្ឃទាំងឡាយអន់ចិត្តញាតិញោមបើគេហៅលោកយាយថោកទាបអន់ចិត្តទេញាតិញោមញោមញោមឯងអន់អត់អន់កាលណាញោមឯងអន់ចិត្តគឺចិត្តញោមអន់ហើយណាញោមណាហ្នឹងហើយហៅលោកដូចគ្នាហៅតែថោកទាបចឹងដែរទៅបានព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់គង់នៅនឹងទីអារាមវត្តភិក្ខុសង្ឃទាំងឡាយចូលទទួលរឿងនេះដល់ព្រះបំពិតព្រះអង្គដល់ចម្រើនភិក្ខុមួយព្រះអង្គនាមថាពលិន្ទវៃឆៈតែងតែពោលពាក្យមិនពិរោះពាក្យអសុរោះដាក់ខ្ញុំប្រកករណានឹងភិក្ខុសង្ឃទាំងឡាយដែលជាពុទ្ធជនគ្រប់ព្រះអង្គថាជាមនុស្សថោកទាបថាជាមនុស្សមិនល្អថាជាមនុស្សមិនប្រសើរដោយពាក្យអសុរោះផ្សេងផ្សេងព្រះអង្គតែបានព្រះដ៏មានពភៈជាអង្គម្ចាស់ព្រះអង្គបានប្រាប់ភិក្ខុទាំងឡាយថាចូលអ្នកទៅនិមន្តពលិន្ទៈនឹងមកជួបតថាគតបន្តិចភិក្ខុសង្ឃទាំងឡាយនឹងក៏និមន្តលោកមកពេលដែលនិមន្តលោកមកព្រះអង្គសួរមនាលពលិន្ទៈអ្នកឯងនឹងពោលពាក្យមិនប្រុសអញ្ចឹងមែនហ៎ថាបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គពោលពាក្យអញ្ចឹងមែនព្រះអង្គថាជាមនុស្សថោកទាបអញ្ចឹងមែនពោលពាក្យអសុរោះអញ្ចឹងមែនតាំងពីដើមឡើយមកទៅបានព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ត្រង់ត្រាស់ជាមួយនឹងភិក្ខុសង្ឃទាំងឡាយថាមនាលភិក្ខុទាំងឡាយពលិន្ទវៃឆៈនេះមិនត្រឹមតែពោលពីអសរោះតែនៅក្នុងពេលឥឡូវនេះទេសំបីកាលពីជាតិមុនមុនក៏ពលិន្ទនេះធ្លាប់ពោលពីអសរោះនៅអស់500ជាតិមកហើយគ្រាន់តែពោលអញ្ចឹងដល់ជួបប្រទះនៅអំពើមិនល្អទើបពោលថាជាមនុស្សថោកទាបក្នុងខណៈពេលដែលពលិន្ទបានសម្រេចព្រះអរហន្តហើយក៏ឃើញអំពើថោកទាបនឹងពិតប្រកបមែនទៅឲ្យឈ្មោះថាជាមនុស្សថោកទាបព្រះដ៏មានវិភាកព្រះអង្គត្រាស់សម្ដែងក្នុងគាថាថាមេយាកាលៈពុតមានអ្នកការប្រកាន់រឹងតឹងការចរឡោតការខឹងការវង្វេងការប្រព្រឹត្តនៅអំពើបាបដតីមិនមានទេក្នុងចិត្តនៃសាមណៈទាំងឡាយ
សមណៈទាំងឡាយតែងជាអ្នកប្រព្រឹត្តទៅក្នុងការស្ងប់រងាប់ក្នុងន័យនោះព្រះអង្គសម្ដែងអំពីពាក្យថាថោកទាបញាតិញោមចាំស្ដាប់ពាក្យថាថោកទាបណាញាតិញោមណាញោមព្រះអង្គសម្ដែងក្នុងព្រះសុត្តន្តបិដកខតកនិកាយឯកនិបាតក្នុងអរិយវគ្គត្រង់វគ្គសាលសោតព្រះដ៏មានវិភាកព្រះអង្គសម្ដែងប្រារព្ធពាក្យថាថោកទាបនេះមាន20យ៉ាងចាំមើលយើងគ្រប់គ្នានឹងជួបប្រទេសអត់ថោកទាបណាញាតិញោមហើយបើយើងដឹងថាមានយើងកំខឹងគេបើគេថាយើងថោកទាបបើយើងមានមែនថោកទាបមែនណាញាតិញោមព្រះអង្គសម្ដែងប្រពលើព្រាហ្មណ៍ម្នាក់ឈ្មោះថាអគីកៈភិរៈទ្វាជ្ជព្រាហ្មណ៍ព្រះអង្គនិមន្តទៅបិណ្ឌបាតថ្ងៃមួយបិណ្ឌបាតតាមផ្ទះអ្នកស្រុកព្រះសម្មាសម្ពុទ្ធណាលោកនិមន្តទៅបិណ្ឌបាតតាមផ្ទះអ្នកស្រុកនិមន្តទៅបិណ្ឌបាតហើយព្រាហ្មណ៍ហ្នឹងអគីកៈភិរៈទ្វាជ្ជព្រាហ្មណ៍កំពុងតែប្រកាត់ភ្លើងយកភ្លើងហ្នឹងជាទីសក្ការៈជាការបូជារបស់គេក្នុងការនោះព្រះអង្គទ្រង់និមន្តត្រូវត្រង់ចន្លោះផ្ទះហើយក៏និមន្តទៅក្បែរកន្លែងការបូជាភ្លើងការបង្កាត់ភ្លើងរបស់អគីកៈភិរៈទ្វាជ្ជព្រាហ្មណ៍ព្រះសម្មាសម្ពុទ្ធនិមន្តទៅដល់នឹងព្រាហ្មណ៍នឹងថាឲ្យព្រះញាតិញោមញោមដឹងព្រាហ្មណ៍ថាឲ្យម៉េចទេព្រាហ្មណ៍នឹងមិនមែនជ្រះថ្លាក្នុងពុទ្ធជាម្ចាស់ទេថាមនីសាមណៈអ្នកឯងមកកន្លែងយើងមានកាយអ្នកឯងមកកន្លែងយើងនេះយើងអត់មានដាក់បាយឲ្យដូចអ្នកដតីដែលឆោតដែលល្ងង់ហ្នឹងទេណាតែគេក្រៅពីហ្នឹងគេដាក់ឲ្យតែយើងនេះអត់ទេណែមនុស្សថោកទាបណែចូលចេញទៅបើយើងហ៊ានថាព្រះអញ្ចឹងហ៎ញោមឯងហ៊ានថាព្រះអញ្ចឹងហ៎សំបីប្រសងហ៊ានថាផងណាញោមណាដូចតែឧទាហរណ៍លោកមកនិមន្តបិណ្ឌបាតមកផ្ទះយើងណែលោកថោកទាបតបិណ្ឌណាបិណ្ឌកំបិណ្ឌផ្ទះឯងហ៊ានណាអត់សោះណាញាតិញោមណាហ្នឹងហើយព្រាហ្មណ៍ហ្នឹងអគីកៈភិរៈទ្វាជ្ជព្រាហ្មណ៍ថាអញ្ចឹងណែសាមណៈថោកទាបណាស់ណែឯងចេញមនុស្សថោកទាបព្រះអង្គសួរព្រះអង្គសួរថាមនាលព្រាហ្មណ៍ពាក្យថាថោកទាបបានន័យថាដូចម្ដេចទៅព្រាហ្មណ៍ជេរគេថោកទាបដល់ព្រះអង្គសួរថាចុះពាក្យថាថោកទាបបានន័យថាដូចម្ដេចទៅអត់ដឹងញាតិញោមមើលញោមញោមឯងជេរគេតិចគេសួរអត់ដឹងណាញាតិញោមមើលមើលយើងគិតមើលព្រាហ្មណ៍ហ្នឹងអគីកៈភិរៈទ្វាជ្ជព្រាហ្មណ៍ជេរព្រះថាព្រះណែមនុស្សថោកទាបណែឯងចូលចេញទៅយើងអត់មានបាយដាក់ឲ្យណែឯងទេព្រះអង្គសួរតែមនាលព្រាហ្មណ៍ចុះពាក្យថាថោកទាបបានន័យថាម៉េចបានន័យដូចម្ដេចទៅពាក្យថាថោកទាបអត់ដឹងផងដឹងបានន័យថាម៉េចផងអ្នកគ្រោះថ្នាក់ញាតិញោមជេរគេគេសួរអត់ដឹងញាតិញោមញោមធ្លាប់ជេរកូនញោមមកចោលស្រុកហ៎ធ្លាប់លើពាក្យជេរហ្នឹងហ៎ឡាសូញោមបានន័យថាម៉េចអាចោស្រុកតែញាតិញោមញោមមកជួយគិតមើលពាក្យជេរនឹងតិចមកសួរញាតិញោមនេះមកអ្នកធ្លាប់ជេរពេលណាយើងខឹងមែនទេយើងធ្លាប់ជេរតែអាចោស្រុកធ្លាប់ជេរហើយធ្លាប់លឺដែរយ៉ាងអ្នកអាចធ្លាប់ជេរពាក្យហ្នឹងចាស់ចាស់ច្រើនតែជេរមកកូនណាដែលមនុស្សមិនដឹងគុណម៉ែឪពាក្យថាចោលស្រុកឥឡូវទេពីពាក្យជេរបន្តិចណាញាតិញោមណាឲ្យដឹងក្រោយបើជេរហើយគេសួរថាចោលស្រុកបានន័យថាម៉េចម៉ែបញ្យលប្រាប់ញាតិញោមពាក្យថាចោលស្រុកស្រុកនេះសំដៅលើស្រុកខ្លួនឯងស្រុកដែលកើតចេញមកអំពីផ្ទៃម្ដាយមែនទេញាតិញោម
យើងអ្នកផ្ដាល់កំណើតអ្នកឲ្យអ្នកបង្កើតឡើងស្រាប់តដឹងគុណនោះតដឹងគុណឯណានៃប្រពន្ធប្តីគេនោះគេស្រឡាញ់សឹងដាច់ខ្យល់ឯម៉ែនេះមិនដែលមកអើតទៅបានម៉ែជេតែអាចោលស្រុកដឹងណៅញាតិញោមម៉ែឯងមិនដែលឲ្យទេបាយមួយចាន២ចានក៏មិនដែលឲ្យលុយ12000ក៏មិនដែលឲ្យត្រង់បុណ្យចេះតែធ្វើនៅវត្តប្រគេនប្រសង់ជូនអ្នកមានគុណឯណាគេធ្វើហ៎ប៉ុន្តែម៉ែឪខ្លួនឯងបងអត់លុយបាយក៏អត់ស្អីក៏អត់មិនដែលដឹងគុណហើយទៅធ្វើបន់នៅក្រៅអញ្ចឹងបាននិយាយជេរថាអាចោលស្រុកណាញាតិញោមណាយល់នៅយល់ហើយណានឹងប៉ិនមិនមែនបង្រៀនឲ្យជេរទេប៉ិនឲ្យដឹងពាក្យជេរផងមានពាក្យជេរញាតិញោមមួយទៀតអាមិនដឹងទៅប្រាប់លើហ៎អមរន្តឹសអានឹងធ្លាប់លឺម៉ែអាត្មាធ្លាប់ជេរអញ្ចឹងណាហ្នឹងហើយអាមិនដឹងទឹសហើយវាអត់ដឹងដែរញាតិញោមមិនដឹងបានទេថាម៉េចទឹសហ្នឹងចាំលោកអាចារ្យសើបសួរស្វែងរកខ្លួនឯងទឹសខាងកើតបានដល់អ្នកណាទឹសខាងលិចបានដល់អ្នកណាទឹសខាងជើងបានដល់អ្នកណាទឹសខាងត្បូងបានដល់អ្នកណាទឹសខាងកើតហ្នឹងគេបានដល់មាតាបិតាហើយដល់មិនដឹងទឹសមិនវែងទឹសគ្រូបជាយាចានៅទឹះណាប្រពន្ធប្តីនៅទឹះណាអ្នកបម្រើនៅទឹះណាទឹះលើបានដល់អីទឹះក្រោមបានដល់អីដល់ជេរតាមវិញទឹះក៏មិនដឹងទឹះអាហ្នឹងបានន័យថាអត់ដឹងទាំងអស់ទាំងគ្រូក៏មិនដឹងតាមានគុណទាំងមេដាវេដាក៏មិនដឹងតាមានគុណណាញាតិញោមណាអីទេប្រាប់រឿងជេរនេះណាញាតិញោមមើលតាមពិតពាក្យជេរមានអត្ថន័យជ្រៅណាញាតិញោមប៉ាន់បើជេរច្បាស់ផងគុកផងស្មានមិនដឹងដែរទេហ្នឹងពាក្យយើងជេរច្រើនពេកញាតិញោមតែដោយអគិកភិរទ្វាជាព្រាមថាឲ្យព្រះអង្គណែមនុស្សថោកទាបព្រះអង្គសួរមនាលព្រាមចិត្តពាក្យថាថោកទាបបានន័យដូចម្ដេចតើអីសាមណៈយើងដឹងឯងពាក្យហ្នឹងមិនដឹងបានទេថាម៉េចឮគេជេរមកអញ្ចឹងដែរទេព្រះអង្គថាមនាលព្រាមណែឯងចង់ដឹងទេពាក្យថាថោកទាបតើបានព្រាមហ្នឹងថាបើពិតសាមណៈចូលប្រាប់មកយើងចង់ស្ដាប់បន្តិចតើពាក្យថាថោកទាបបានន័យថាម៉េចឥឡូវញាតិញោមចង់ដឹងពាក្យថោកទាបឯងពេលដែលញោមជេរទៅគេយើងដឹងហើយមនុស្សថោកទាបហ្នឹងមនុស្សដោយអីខ្លះហៅថាមនុស្សថោកទាបព្រះដ៏មានពភៈបងត្រង់ត្រាស់សំដែងថាមនាលព្រាមពាក្យថាថោកទាបនេះមាន20ប្រការញោមអើយ20ឯងញោមណាច្រើនណាពាក្យថាថោកទាបនេះមាន20ប្រការទី1បុគ្គលណាមានសេចក្តីក្រោធចងសេចក្តីក្រោធចងគំនុំជាមួយនឹងគេលុបគុណគេបំបត្តិគុណគេធ្វើតែអំពើបាបមនុស្សបកគលថោកទាបមួយញោមដឹងដែរធ្លាប់ចងគំនុំគេទេធ្លាប់គុំមុខទុកចាំមើលផ្ទះនឹងចាំមើលឲ្យតែឆ្កែរត់មកដល់ផ្ទះអញក៏ណាវាយទាំងឆ្កែទាំងទៀតណាញាតិញោមណាហើយបើកាលណាចេះគំនុំអញ្ចឹងទេចេះក្រោតចេះលុបគុណគេទេអ្នកដឹងថោកទាបមួយយល់នៅនេះប្រការមួយបុគ្គលថោកទាបប្រការ2បុគ្គលណាចេះបៀតបៀនសត្វនិងមនុស្សមនុស្សនិងសត្វសត្វនិងមនុស្សឲ្យដល់នៅទុក្ខវេទនាធ្វើឲ្យក្តៅក្រហាយដល់សត្វបលាត់ធ្វើឲ្យក្តៅក្រហាយដល់មនុស្សដែលរស់នៅភូមិផងរបងជាប់គ្នានោះព្រះអង្គទ្រង់ត្រាស់សម្ដែងថានេះជាបុគ្គលថោកទាបទី2
បកលថោកទៀបទី3ជីជន់អ្នកស្រុកជីជន់កັບកេងប្រវាញ់ចង់បានលប់លុនឥតគេខ្មាស់ទាំងគេຕົកវេទនាយ៉ាងណាក៏ដោយឲ្យតែខ្លួនឯងបានសុខឲ្យតែខ្លួនឯងបានចម្រើនឲ្យតែខ្លួនឯងមានទ្រព្យសម្បត្តិរស់នៅតែក្រុមគ្រួសារឯងសុខចង់ឲ្យអ្នកដតីកើតទុកដោយសារខ្លួនយ៉ាងណាក៏មិនខ្វល់នេះបកលថោកទៀបទី3ណាញាតិញោមទី4ជាអ្នកបកែលួចទ្រព្យរបស់អ្នកដតីដែលគេមិនបានឲ្យដោយកាយដោយវាចាលួចគេបកលដែលជាអ្នកលួចគេក៏ជាអ្នកថោកទៀបទី4កណ្ដាលលួយគេនោះក៏ថោកទៀតដែរដឹងដល់ញ៉ែខ្ញុំដឹងដល់ហើយចាំមើលចាំស្ដាប់មើលតើពេលិនតាក់លោកជេលោកថាឲ្យគេថាបុរសថោកទៀតថាឲ្យគេថាភិក្ខុសាមណេរនឹងថោកទៀតតើថោកទៀតដោយអីក្នុងប្រការទី4បាញ់មិញគឺជាអ្នកលួយទ្រព្យគេក៏ថោកទៀតប្រការទី5ទី5ហ្នឹងគឺបុលទ្រព្យរបស់គេខ្ចីទ្រព្យរបស់គេមកហើយមិនសងដើរអួតថាខ្ញុំមិនបានខ្ចីគេមកទេខ្ចីគេអត់សងហើយមិនបានខ្ចីមកគេចង់ប្រាប់គេថាខ្ញុំមិនដែរជំពាក់អ្នកដតីសោះនោះក៏បកលថោកទៀតញោមទីម៉ានទី5ទី6បកលដែរសម្លាប់សត្វផងសម្លាប់មនុស្សផងយកទ្រព្យគេនៅតាមផ្លូវផងតាមផ្ទះអ្នកស្រុកផងដោយឥតមានគេខ្មាស់បុគ្គលនោះក៏ឈ្មោះថាជាអ្នកថោកទាបទៀតទីប្រមាណហើយទី6ទី7ទី7ហ្នឹងគឺបុគ្គលដែលកុហកកុហកអ្នកដតីកុហកខ្លួនឯងកុហកដល់រឹកពៀប្រាប់អ្នកដតីខាតប្រយោជន៍ទាំងខ្លួនឯងខាតប្រយោជន៍ទាំងអ្នកដតីនឹងក៏ជាបុគ្គលថោកទាបដែរញោមអើយថោកទាបទីប្រមាណហើយហើយមានប៉ះខ្លះនៅអត់ទាន់ដឹងទេណាញោមណាទី8បុគ្គលប្រព្រឹត្តខុសក្នុងកាមជាមួយកូនប្រពន្ធប្តីស្រីអ្នកដតីលួចប្រពន្ធគេលួចប្តីគេណាញាតិញោមណាបុគ្គលថោកទាបដែរហ្នឹងមិនមែនលោកប៉ាឡោថាទេណាញោមណាព្រះអង្គអ្នកសំដែងហ្នឹងហើយក្នុងខុទ្ទកនិកាយឯកនិបាតត្រង់វគ្គសាលៈសោតវគ្គត្រង់វគ្គតអុរៈកៈវគ្គញាតិញោមព្រះអង្គសំដែងអញ្ចឹងក្នុងប្រសូតណាញាតិញោមហ្នឹងត្រង់ថាលួចប្រពន្ធលួចប្តីគ្នាហ្នឹងប្រព្រឹត្តខុសក្នុងកាមហ្នឹងក៏ជាអ្នកថោកទាបដែរប្រការទី9ទី9មានទ្រព្យសម្បត្តិច្រើនមានទ្រព្យសម្បត្តិច្រើនមិនចិញ្ចឹមមាតាបិតានឹងមនុស្សចាស់ជរាដតីដតីហេតុនោះនាំឲ្យវិនាសឲ្យឈ្មោះថាជាបុគ្គលថោកទាបដែរក៏តែមានទ្រព្យអត់ចិញ្ចឹមមាតាបិតាថោកទាបដែរញាតិញោមញោមមានទ្រព្យច្រើននឹងមិនចាំម៉ែឪនឹងណាចាយតែខ្លួនឯងតែប្តីតែប្រពន្ធឯងបានសុខសบายតែប្តីតែប្រពន្ធឯងសុខសบายតែកូនតែចៅឯងម៉ែឪនឹងអត់អីហូបបរិភោគ
ចង់អីសុបាយយ៉ាងណាក៏សុបាយចោះម៉ែឪកើតទុកយ៉ាងណាក៏កើតទុកចោះមិនសូវខ្វល់ក៏ព្រះសម្មាសម្ពុទ្ធឲ្យឈ្មោះថានោះជាបុគ្គលថោកទាបដែរញោមអើយថោកទាបទៀតដែរញោមមើលថោកទាបច្រើនណាស់ញាតិញោមញោមធ្លាប់លើពាក្យកាបមួយរបស់ខ្មែរយើងនិយាយថាអញ្ចេះថាទឹកលិចចុងឫស្សីត្រីក្រៀមស្រកាធ្លាប់លើហ្នឹងញាតិញោមធ្លាប់លើលោកទេអាត្មាធ្លាប់ទេដែរតាពេលខ្លះកូនមានទ្រព្យសម្បត្តិផ្ទះក៏មានឡានក៏មានលុយក៏មានស្អីស្អីនោះក៏មានដែរមានសពគ្រប់សម្បត្តិណាក៏មានដែរប្តីប្រពន្ធនឹងពាក់ក៏អាវសិតតែស្អាតស្អាតសាច់សខ្ចីញញញាតិញោមបែរមកមើលម៉ែអោខ្មៅព្រីចស្វិតក្រៀមក៏ក្រោះណាញោមណាសួរមិនយាយសុខសบายទេសុខអីដូចកូនណាឈឺនោះឈឺពេកហ្នឹងចាក់កិនកូនញោមឯងហ្នឹងគេអ្នកមានគេមានមានតែគេកណាអត់អីស៊ីផងណាហ្នឹងមិនទឹកលិចចុងអាស័យត្រីក្រៀមសកាណាញោមណាទឹកលិចតកប់ចុងអាស័យយ៉ាងណាក៏ដោយកប់ចុងថ្នោតក៏ដោយហើយបើតាកូនមិនអោយទេត្រីហ្នឹងវាមិនក្រៀមសកាមែនទេញាតិញោមណែចណាចណាហ្នឹងទៅរស់ស៊ីអីបានទៀតញាតិញោមអីរស់ស៊ីដូចអាក្រក់ពេកហែឆ្នាស់ឆ្នាស់ហ្នឹងទៅរកអីហូបបានណាញោមណាណាហូបចេះមកទៅអីរកហូបរកស៊ីរកញ៉ាំរកឆាន់រកសោយច្រើនណារកស៊ីរកមានរកច្រាស់ទៀតរកកដាលដើមទ្រូងរកបោះរកលិតអីទៀតច្រើនណាញាតិញោមអញ្ចឹងយើងថារកអីចំឡើយហ្នឹងញាតិញោមមិនដឹងរកអីឲ្យព្រោះស្ដាប់រកហូបហូបតាមមាត់ដែរទេរស់ស៊ីក៏តាមមាត់ដែរចំណាស់ហ្នឹងហើយញោមម៉ែទៅរកអីកើតណាញោមណាមិនពឹងកូននៃចំណាស់ហ្នឹងអីតែបើចំណាស់ហ្នឹងទៅធ្វើការរោងចក្រសម្ភារ80ដងក៏មិនជាប់ដែរណាញោមគេលែងយកហើយហោះឌីឡេហើយញាតិញោមយើងអាស្រ័យពឹងកូនយើងទាំងស្រុងញោមគោលកំណត់របស់ញោមតាំងពីក្មេងមកជាមួយតាហើយនឹងយាយហ្នឹងគិតថាម៉េចបានកូនមកទុកឲ្យកូននឹងវាជួយចិញ្ចឹមយើងវិញធ្លាប់គិតអញ្ចឹងដែរអត់ទេញាតិញោមចង់ឲ្យកូនប្រុសម៉ែចង់ឲ្យកូនប្រុសឪចង់ឲ្យកូនស្រីម៉ែចង់ឲ្យកូនស្រីឪនឹងពេលដែលខំឡើងនឹងរកស៊ីចិញ្ចឹមម៉ែចិញ្ចឹមឪវិញបានខំណាស់នឹងខំពោពោះ9ខែ10ថ្ងៃនឹងខំប្រសូតមកខំរកស៊ីចិញ្ចឹមហ្នឹងហើយបើដឹងតែកូនអត់ចិញ្ចឹមទេដឹងតែកូនអត់តបកូនទេខំប្រឹងចិញ្ចឹមមកទេញាតិញោមហើយញោមមើលញោមអ្នកធ្លាប់មានកូនហ៎បើដឹងតែធំឡើងចេះវាយម៉ែធំឡើងចេះទាស់ម៉ែចេះទាស់ឪចេះផ្ទះកំភ្លៀងម៉ែឪចេះអកតញ្ញូជាមួយម៉ែឪមូលកោចោលតាំងនៅតូចញោមណាណាញោមណាមូលចោលកំឲ្យរស់ប៉ិនមកពីមិនដឹងអីតាម្នាក់ម្នាក់មានកូនសិតតែគិតខ្លួនឯងហៅកូនសិតកូនមាសម្ដាយហៅកូនសិតកូនមាសឪពុកតោះធំឡើងកំអោយតែបានមាសមកស្លាក់ញាតិញោមសិតតែកូនសំណម្ដាយកូនសំណឪពុកខំសង្ឃឹមមកពីមុនមកដល់ច្រើនម៉ែឪទូលមានម៉ែឪក្រើនរំលឹកទាំងល្ងាចទាំងព្រឹកលោកពេកថាឲ្យពេកពីខឹងទៀតខ្លះខឹងទៅទាត់ពីងទឹកចោលខ្លះខឹងម៉ែនៅទៅតគោះបោះបោកបោកនេះបោកនោះក្រាន់តែឯងលោកតែងតូចណាញោមណាពីដូចខ្លាំងពេកហែពេកខ្លះទៅជារឿងមួយខឹងយើងញាតិញោម
ពាក្យពេចម៉ែឪត្រូវកូនចាំបណ្ដាំទឹកចិត្តពិតពាក្យព្រំពាក្យប្រាយពីព្រេងម៉ែឪគុំនិយមពពុទ្ធវិសុទ្ធពេចអរុនពរមាសជះរស្មីសំដីម៉ែឪទៅរំលឹករំលឹកចំចំកុំឲ្យភ្លេចពាក្យពេចដូចថ្ងៃថ្លៃដូចមាសញាតិយោមែមាសម៉ែឪនិយាយទៅមាសរឿងអីដែលយើងមានទ្រព្យសម្បត្តិមិនចាំគាត់វិញខំតាំងពីយើងនៅអត់មានអីសោះឈឺថ្មម៉ានយកលុយលក់ស្រែលក់គោដើម្បីមើលកូនឲ្យតែជាណាស់ញោមណាឲ្យតែកូនជាឲ្យតែកូនបានសុខភាពល្អយើងមើលមើលនាងបដាចាញាតិញោមកាលនាងបដាចាប្តីស្លាប់តើបដាចាឈួតទេពេលហ្នឹងញាតិញោមនេះអត់តាន់ឈួតទេតើលកូននេះស្លាប់ហើយតើបាននាងនឹងឈួតនេះញោមតើលខ្លែងឆក់កូនបាត់ទៅពួយតាមទឹកបាត់បាននាងបដាចាឈួតតើហើយចម្រៀងស្រុកខ្មែរมันមាននិពន្ធបដាចាវង្វេងព្រោះខ្លែងឆក់កូនណោះមិនក៏មិនថាបដាចាវង្វេងព្រោះខ្លែងឆក់ប្តីទៅណាញោមញោមមិនក៏មិនព្រមតាបដាចាវង្វេងព្រោះប្តីងាប់បាត់ទៅអត់មានថាបដាចាវង្វេងព្រោះខ្លែងឆក់កូនហេអត់ទៅមុខទៀតទេគេមានត្រឹមហ្នឹងឯងពាក្យហ្នឹងហ្នឹងហើយពោលទៅមុខទៀតពាក្យរបស់គេទៀតណាញាតិញោមបដាចាវង្វេងព្រោះខ្លែងឆក់កូនសបញ្ជាក់ថាម៉ែឪបើអត់កូននេះដូចមនុស្សឈួតណាញាតិញោមកូនមានហើយកូនស្លាប់ទៅវិញកូនមានហើយកូនបាត់បង់ទៅវិញស្លាប់កូនវិនាសកូនម៉ែនឹងឲ្យសុខចិត្តបង្ហូរទឹកភ្នែកតែកូនវិញបើពេលម៉ែស្លាប់ឪស្លាប់យ៉ាងច្រើនណាស់យំតា2ថ្ងៃនេះបន100ថ្ងៃដាក់បាសឡកលើញាតិញោមណាណាញោមណាយ៉ាងច្រើនយំតា2ថ្ងៃតាមស្រួលហ្នឹងតា7ថ្ងៃហ្នឹងក៏ទៀមទីឲ្យដាក់បាសដែរញាតិញោមតាម7ថ្ងៃវាគៀកពេកតាមស្រួល100ថ្ងៃឡកគ្មាននឹកឃើញការខ្លួនឯងម៉ែស្លាប់ឪស្លាប់យំយ៉ាងណាផងមែនទេមែនមែនគេយំដល់មកផ្លែទេញាតិញោមគេមិនមែនទួញយំរាល់ថ្ងៃទេញាតិញោមតែចំពោះម៉ែនេះចំពោះឪនេះអញ្ចឹងហើយបានក្នុងនឹងនៃប្រការទី9ហ្នឹងព្រះអង្គថាបើមិនមានទ្រព្យសម្បត្តិមិនចិញ្ចឹមមាតាបិតាដែលចាស់ជរាគឺជាមនុស្សជាមនុស្សថោកទាបទី10ចេះវាយប្រហាម៉ែឪចេះជេរចេះប្រហាចេះទាត់ចេះធាក់ចេះដៀលម៉ែនោះក៏ព្រះថាជាមនុស្សថោកទាបដែរជឿតែសម័យយើងបច្ចុប្បន្នមានកូនជេរម៉ែកូនជេរម៉ែកូនជេរឪទៀតហ្នឹងសិតតែចាស់ហើយភ្លើមដល់អីទៀតញាតិញោមមានខ្លះថាអញ្ចឹងប៉ិនដល់ថាចំចំទៀតខឹងខឹងដឹងថាម៉េចញាតិញោមតដាក់ឲ្យចំទៀតទៅណាញោមណាសិតតែចាស់ហើយភ្លើមដល់អីហើយបើភ្លើមដល់អីមិនចំយើងបានរស់មែនទេញាតិញោមណែជេរម៉ែថ្មធ្លាប់ស្ដាប់ព័ត៌មានមួយគ្រាន់តែចែកទ្រពហើយមិនស្មើគ្នាហ៊ានវាយឪស្លាប់សម្លាប់ឪចោលញាតិញោមទ្រពឲ្យអត់ស្មើគ្នាម៉ែម៉ែហ្នឹងក៏អញ្ចឹងដែរតាមស្រួលលោមើកូនគេកាត់កាលចោលឡើយគេលែងនិយាយរអឡើយមិនទៅឪអីម៉ែអីគេទៀតឲ្យតែហ៊ានខ្លាំងជាមួយគេមើកូនអាចកាត់កាលម៉ែឪបានតែម៉ែឪកាត់កាលកូនមិនបានទេណាស់ញាតិញោមណាខ្ញុំកាត់កាលកូនបានទេជេរមែន
ចេឲ្យបដិញមែនតែកូនទៅបាត់តែ2ថ្ងៃដេកនឹកហើយដឹងវាបានបាយឯណាស៊ីទេវ៉ៃទៅបាត់ឈឹងទៅមិនដឹងស៊ីបាយឯណាមិនដឹងទឹកឯណាមិនដឹងវេទនាឯណាឯណីអញ្ចឹងមេដាបេដាអញ្ចឹងកាលណាបហាផងជេគាត់ផងជាមនុស្សថោកទាបទីប្រមាណញាតិញោមទី10ទី11សួរហេតុមានប្រយោជន៍ហើយឆ្លើយនៅហេតុដែលមិនមានប្រយោជន៍ក៏ជាមនុស្សថោកទាបដែរឧទាហរណ៍ថាគេសួរថាតើធ្វើបុណ្យទៅយ៉ាងម៉េចទៅបានបុណ្យច្រើនអ៊ំខ្ញុំចង់ធ្វើបុណ្យបច្ច័យ4ឲ្យម៉ែខ្ញុំឲ្យឪខ្ញុំស្រាប់តែអ្នកឆ្លើយទៅអូដាក់តលុយឲ្យច្រើនច្រើនវាត្រូវឧទាហរណ៍ណាញ៉ែដឹងដាក់តលុយឲ្យច្រើនច្រើនទៅវាត្រូវបុណ្យនឹងវាត្រូវល្អរឿងទាំងដាក់តលខោណយវាអស់ចាទៅមិនបាច់រឿងលោករឿងអាចារ្យរឿងយាយជីទេមិនបាច់គិតសួរហេតុដែលមានប្រយោជន៍ឆ្លើយហេតុដែលអត់ប្រយោជន៍នោះក៏ជាមនុស្សថោកទាបដែរឃើញទេញាតិញោមឧទាហរណ៍ថាញោមសួរតែថ្ងៃនេះថ្ងៃអីថ្ងៃសិលមិនទៅការទៅសុំសិលរបស់អ្នកនឹងមានបានស្ដាប់ប្រសងសំដែងធរឲ្យឧបាទទូលមានរឿងសេចក្តីល្អយ៉ាងណាទេតើសុំសិលព្រឹកមិញមានបានស្អីអាឡៃតែគិតរឿងចាក់កតុយលេងណានោះកាត់យោសពកាត់អីណានោះពេញសាលាឆានណាអត់មានបានដឹងតែសិលលេងមិនសិលលេងក៏ជាមនុស្សថោកទាបណាញាតិញោមញោមអើយស្ដាប់បានអត់នឹងជាមនុស្សថោកទាបមួយទៀតទី12បុគ្គលដែលធ្វើអំពើបាបដែលគេដឹងថាជាមនុស្សនោះស្រឡាញ់ណាស់អំពើបាបខ្លួនឯងក៏តដឹងអ្នកដតីក៏ដឹងថាយើងកំពុងតែធ្វើបាបនោះក៏ជាមនុស្សថោកទាបបាបដោយកាយដោយវាចាដោយចិត្តក៏ជាមនុស្សថោកទាបទី13ទៅលេងផ្ទះគេអញ្ជើញហូបបាយហូបសម្លឆ្ងាញ់តាទទួលដោយសេចក្តីសោមនស្សរីករាយនៅនឹងផ្ទះគេស្រាប់តែគេមកផ្ទះខ្លួនឯងវិញបាយមិនហៅហូបមិនតតៈទទួលដោយពាក្យផ្អែមល្ហែមនោះក៏ជាមនុស្សថោកទាបដែរឃើញទេញាតិញោមញោមឯងគិតមើលដឹងមានត្រូវអត់ណាញោមណាយើងនឹងទៅផ្ទះគេថាមនុស្សបានឃើញតែពីគេដល់មកឯងវិញអត់អញ្ចឹងក៏ជាមនុស្សថោកទាបដែរញាតិញោមទី14បោកបញ្ឆោតសាមណៈព្រាហ្មណ៍សង្ឃក្នុងសាសនាដើម្បីបានជាប្រយោជន៍សម្រាប់ខ្លួនក៏ជាមនុស្សថោកទាបដែរញាតិញោមធ្លាប់ឃើញគេបោកលោកហ៎ត្រាប់លើគេនិយាយតែរឿងគេបោកបញ្ឆោតលោកសង្ឃបោករហូតដល់សឹកញោមកូនទៀតណាញោមណារឿងបោកច្រើនណាផ្អែមលោកកូនយូរទៅបាត់លោកសឹកបាត់ជាពណ៌ក្តៅញាតិញោមរឿងបោកនឹងច្រើនណាស់បោកបញ្ឆោតមួយទៀតបញ្ឆោតរឿងទ្រព្យសម្បត្តិបញ្ឆោតរឿងរបស់វត្តបញ្ឆោតរឿងស្អីស្អីដតៃដើម្បីបានជាប្រយោជន៍ខ្លួនបុគ្គលប្រភេទនោះឯងក៏ឈ្មោះថាជាមនុស្សថោកទាបដែរណាញាតិញោមណាទីម៉ែណាញាតិញោមមិនណាទី14ចូលទី15ជេសាមណៈជេប្រសង់ធ្លាប់លឺអ្នកជេសង់ហ៎ហ៊ានពោលពាក្យជេសាមណៈជេសង់អ្នកមានសិល
សិល5ក្តីសិល8ក្តីសិល10ក្តីឲ្យតែអ្នកមានសិលនិងសមណៈសង្ឃក្នុងសាសនាក៏ជាមនុស្សថោកទាបដែរណាស់ញាតិញោមណាថោកទាបដែរទី16មានមោហៈរួមរិតវងវែងវងវាន់ភ្លេចស្មារតីល្អមិនគិតល្អអាក្រក់ក៏មិនគិតអាក្រក់ល្អក៏តែពេញចិត្តអាក្រក់ក៏តែពេញចិត្តត្រង់ណាក៏តែសប្បាយរីករាយវងវែងលែងស្គាល់គុណទោសអាក្រក់ល្អសខ្មៅក៏ជាមនុស្សថោកទាបដែរញាតិញោមថោកទាបទីប្រមាណហើយទី10 15ហើយ16 16ទី17ជាអ្នកលើកតម្កើងខ្លួនឯងលើកតម្កើងខ្លួនឯងស្គាល់ទេស្គាល់លើកតម្កើងខ្លួនឯងមកភូមិនេះមានតែខ្ញុំទេចេះជាងគេមកភូមិនេះមានតែខ្ញុំទេមានជាងគេនិយាយមកភូមិនេះខ្ញុំហ្នឹងឯងល្អផុតលេខទៅមកគ្មានតែណារលេខដាក់បានទេខ្ញុំហ្នឹងល្អមែនទេហ្មងនឹងក៏ថោកទាបដែរណាញោមណាញោមអើយថោកទាបទៀតដែរណាញោមសំបែលើកដំកើងខ្លួនឯងហ្នឹងអត់មានអ្នកសរសើរលើកខ្លួនឯងហ្នឹងណាពាក្យចាស់តាអង្គុយលើចង្អេរលើកខ្លួនឯងហ្នឹងក៏ជាមនុស្សថោកទាបដែរតើជាមនុស្សថោកទាបដែរទី18កោងកាចសាហាវយងខ្នងជើងកាំងកាប់ចាក់បងតូចបងធំបកែដើរហើមានក្បិតមានសម្រៃមានផ្កាក់ក៏គេហៅថាមនុស្សថោកទាបដែរដឹងនៅញាតិញោមឃើញបងតូចបងធំលើកាត់ចាក់អីហ្នឹងតិចគេហៅមនុស្សក្រានបើព្រះហៅថាមនុស្សថោកទាបដែរញាតិញោមឃើញទេទី10ប្រមាណណាញាតិញោមទី18ទី19ជេរព្រះសម្មាសម្ពុទ្ធជេរសាវករបស់ព្រះអង្គដោយពាក្យមិនល្អមិនប្រសើរដែលជាអ្នកមានសិលបរិសុទ្ធក៏ជាមនុស្សថោកទាបដែរទី20ទីបញ្ចប់អ្នកណាដែលមាននៅបមាទៈធរនៅក្នុងខ្លួនអ្នកនោះក៏ជាមនុស្សថោកទាបដែរពាក្យថាមានបមាទៈធរគឺធ្វើប្រហែសមនុស្សណាដែលមានធរបមាទក្នុងខ្លួនក៏មនុស្សថោកទាបដែរឥឡូវ20យ៉ាងណាញាតិញោមមានប៉ះខ្លះទេញាតិញោមប៉ះច្រើនណាញោមណាប៉ះហ្នឹងប៉ះទាំងលោកទៀតនោះណាបាទព្រោះពាក្យថាបមាទៈធរនេះមនុស្សយើងនៅក្នុងលោកនេះត្រូវតែមានអញ្ចឹងក្នុងន័យដែលលើកឡើងមកនេះរបស់ព្រះតមានរភិយដែលព្រះអង្គសម្ដែងនេះគឺជាពាក្យមួយសម្រាប់បញ្ជាក់ថាពេលិនតៈដែលលើកឡើងពលពាក្យថាថោកទាបថោកទាបគឺជាមនុស្សគឺជាអ្នកដែលពលទៅចំមនុស្សណាដែលប្រព្រឹត្តនឹងមែនជាបុត្រជនគឺជាអ្នកថោកទាបដូចគ្នាញាតិញោមទាំងភិក្ខុសង្ឃទាំងពុទ្ធបរិស័ទឲ្យនៅក្នុងថ្នាក់លោកយៈនេះក្នុងវិលវត្តដាក់សង្សារនេះគឺជាអ្នកថោកទាបដូចគ្នាយល់ទេញាតិញោមអ្នកលោកុត្តរៈអ្នកពងពស់ឯណោះបានជាអ្នកថ្លៃថ្នូរអញ្ចឹងក្នុងអគិកភិរទ្វាជាព្រាមថាព្រះអង្គថាអ្នកថោកទាបព្រះអង្គសួរថាមនាលព្រាមថោកទាបដោយអីណែចង់ដឹងទេចង់ដឹងបងបងរៀបរាប់20យ៉ាងហ្នឹងបងដឹងអូឯងក៏ថោកទាបដែរថាព្រះបានដឹងតែខ្លួនឯងថោកទាបដែរញាតិញោមមើលតាមពិតព្រះអង្គមានថោកទាបឯណាណាញាតិញោមណាព្រះអង្គមានថោកទាបឯណាមានព្រាមម្នាក់នោះញាតិញោមជេរព្រះសពព្រះឬព្រះជេរមកដល់ជេរហ្នឹងជេរចំនួន
500គាថាក្នុងមកគាថាមាន32ម៉ាត់ហើយញាតិញោមបងណា500គាថាជេព្រះជេជេអូជេតហត់ឈប់ជេព្រះអង្គសួរមនីលព្រាមម៉េចហើយហត់តើយើងសម្រាកបន្តិចបាត់ហត់ចាំជេបន្ថែមទៀតជេព្រះជេតហត់ណាញាតិញោមហ្នឹងហើយហត់ចិត្តមើល500គាថាក្នុងមកគាថា32ម៉ាត់ដឹងប្រមាណម៉ាត់ញោមឯងបោកឲ្យគុណគ្នាទៅតោះជេយូរអង្គុយតង្ហក់ព្រះអង្គសួរមនីលព្រាមយ៉ាងម៉េចឈប់ជេឈប់ហើយសម្រាកបន្តិចសិនចាំមានកម្លាំងជេបន្ថែមទៀតតើបានព្រះអង្គសួរឥឡូវតាន់ពេលដែលព្រាមឯងសម្រាកតថាគតសួរបន្តិចមើលមនីលព្រាមព្រាមឯងធ្លាប់ទៅលេងផ្ទះគេទេថាធ្លាប់អើពេលដែលព្រាមឯងទៅលេងផ្ទះគេហ្នឹងគេធ្លាប់ដាក់ផ្លែឈើធ្លាប់ដាក់បង្អែមធ្លាប់ដាក់ទឹកអីពិសាទេថាបបពិតសាមណៈធ្លាប់អីតាចុះបើសិនជាគេណោះគេអ្នកមកលេងផ្ទះយើងគេអត់ហូបទេគេបរិភោគហើយហើយគេឆ្អែតហើយហើយគេថាខ្ញុំអត់ពិសាទេចុះផ្លែឈើទឹកអីអីទាំងអស់ហ្នឹងឲ្យទៅណាវិញឲ្យទៅខ្ញុំព្រះអង្គវិញបើផ្ទះខ្ញុំផងឃើញទេខ្ញុំព្រះអង្គមិនយកវិញយ៉ាងណាមិញព្រាមចេតថាគតអស់500គាថាណាតថាគតមានយកឯណាព្រាមឯងយកទាំងអស់វិញទៅណាញោមណាព្រះមានយកឯណាអ្នកឯងជេនឹងប្រមាណជេត្រឡប់ទៅវិញទៅសួរញោមនៅឆោតមើលពេលដែលញោមជេឮចូលតិចដណាមុនគេញាតញោមមើលតិចយើងតិចគេដណានៅជិតជាងជេគេប្រហែលជា20ម៉ែត្រប៉ុន្តែឧទាហរណ៍ថាពេលដែលញោមហាមាត់ទៅជេគេតិចយើងតិចគេវាណាជិតជាងជេផ្លុកចូលផ្លុកជេផ្លុកចូលផ្លុកក្នុងហ្នឹងញាតញោមអញ្ចឹងជេទាំងអស់ហ្នឹងចូលតែយើងវិញទេណាញោមណាចឹងចឹងបានព្រះអង្គសម្ដែងជាមួយនឹងអគិកៈភិរទ្វាជៈនឹងថាអញ្ចឹងខោបទៀតដោយធម៌20យ៉ាងហ្នឹងហើយព្រះអង្គសម្ដែងប្រົບលើភិក្ខុទាំងអស់ហ្នឹងថាពាក្យថាថោបទៀតរបស់ពេលិនតៈពលមកនេះគឺសម្ដៅលើមនុស្សជាពុទ្ធជនដែលនៅប្រព្រឹត្តធម៌មិនល្អឲ្យឈ្មោះថាជាមនុស្សថោបទៀតសូមញាតិញោមទាំងអស់ប្រព្រឹត្តជៀសវាងពាក្យថាថោបទៀតណាញាតិញោមណាដើម្បីប្រព្រឹត្តទៅរកកន្លែងថ្លៃថ្នូរសូមអនុមោទនាសាធុនឹងសូមមកថ្លៃថ្នូរគ្រប់គ្នាណាញាតិញោមណាជៀសវាងធម៌20យ៉ាងបាញ់មិញដែលលើកឡើងសូមអនុមោទនាបាននេះចប់ធោះហើយនឹងចោះស្លេះសិនឯងខ្មែរថ្ងៃនេះចង់ទេសបន្តអំពីប្រវត្តិព្រះមហាសាវកទាំង80ព្រះអង្គតើឥឡូវនេះកំពុងតែសម្ដែងក្នុងអង្គទី21ដែលមានព្រះនាមថាពលិន្ទវច្ឆខេជាអេតតកៈផ្នែកខាងជាទីស្រឡាញ់ជាទីរីករាយរបស់ទេវតាទាំងឡាយតែប្រវត្តិលោកវែងសម្ដែងអត់ចប់3ក្រែហើយមិនចប់ឥឡូវមកដល់ចំការអង្គខាងជើងស្រុកត្រាំកក់នេះនឹងសម្ដែងក្នុងប្រវត្តិរបស់ពលិន្ទវច្ឆៈនឹងឲ្យចប់ទ្រាំស្រាប់បានដល់ចប់ទេមើលតើនេះរឿងហ្នឹងរឿងបានប៉ុនមិនមែនរឿងទូទោះអត់បានប៉ុនទេរឿងល្ខោនក៏អត់បានប៉ុនដែរតែរឿងហ្នឹងស្ដាប់ទៅប្រព្រឹត្តទៅក្នុងប៉ុននឹកឃើញប្រវត្តិរបស់ព្រះមហាសាវកមួយអង្គមួយអង្គនឹងអស្ចារ្យយ៉ាងណាប្រព្រឹត្តទៅយ៉ាងណាបាត់បានជាមហាសាវកប្រព្រឹត្តប៉ុនយ៉ាងណាព្រានាមរបស់លោកឈ្មោះថាពេលិន្ទបដសេអេលដសេអេណជាងតពលិន្ទវច្ឆៈនឹងជាតកូលរបស់លោកអញ្ចឹងគេហៅតកូលមុនពេលិន្ទវច្ឆៈណាតកូលរបស់លោកគឺវច្ឆៈស្មើនឹងតកូលយើងប្រើសពថ្ងៃតកូលអីតកូលអីចឹងទៅ
ប្រវត្តិរបស់អង្គនឹងលោកតាំងពីសាងពភ្នោះមកហើយក៏បានជួបនឹងប្រទះនឹងបញ្ហាកម្មច្រើនដែលព្រះអង្គសម្ដែងក្នុងព្រះវិន័យបិដកកម្ពីមហាវិភាំងជាដូចជាកម្ពីមហាវគ្គត្រង់ភេសជ្ជៈខន្តកៈក្តីលោកលើកឡើងសម្ដែងអំពីបញ្ហាកម្មរបស់ពលិន្ទៈនឹងដែលបានធ្វើឲ្យព្រះអង្គអនុញ្ញាតនៅព្រះវិន័យព្រះអង្គបញ្ញត្តិនៅព្រះវិន័យនឹងច្រើនជាប្រវត្តិរបស់លោកតែក្នុងពាក្យរបស់លោកដែលបានលើកឡើងមកអាត្មាស្ពជាត្រង់ចំណុចត្រង់អគិកៈភិរទ្វាជាដែលអគិកៈភិរទ្វាជាព្រាមជេរព្រះនោះណាញោមជេរព្រះអង្គតាមមនុស្សថោកទាបជេរព្រះព្រះអង្គនិមន្តបណ្ឌបាទអគិកៈនឹងជេរព្រះថាមនុស្សថោកទាបអ្នកឯងមកបិណ្ឌបាតអីទីណឹងកន្លែងយើងនេះគ្មានកន្លែងដាក់បាតទេចូលអ្នកឯងទៅបិណ្ឌកន្លែងផ្សេងទៅរកបាយកន្លែងផ្សេងកន្លែងយើងគ្មានទេទៅបានព្រះអង្គសួរមនាលព្រាមពាក្យថាថោកទាបបានន័យថាម៉េចជេរព្រះព្រះសួរញាតិញោមតើលោកសួរពាក្យថាថោកទាបបានន័យថាយ៉ាងម៉េចអាគីកៈនឹងឯងក៏មិនបានដឹងតែពាក្យថាថោកទាបនឹងយ៉ាងណាហើយព្រះអង្គសួរមនាលព្រាមព្រាមឯងចង់ដឹងអត់ថាចង់ដឹងអើមកចង់ដឹងព្រាមឯងស្ដាប់តថាគតតថាគតប្រាប់ពីពាក្យតថោកទាបព្រះអង្គសម្ដែងពាក្យថោកទាបនឹង20ថោកទាបញាតិញោមតាំងសម្ដែងហើយហើយណាមិនបានទិញម្ដងទៀតទេសុំទោសក្នុងប្រវត្តិនឹងលោកចង់លើកឡើងបញ្ជាក់ថាកាលដែលពលិន្ទវិឆៈនឹងថាឲ្យភិក្ខុទាំងឡាយថោកទាបថាឲ្យបុរសទាំងឡាយថោកទាបទៅព្រះអង្គលើកឡើងនៅអតិកៈភិរិទ្ធវិជ្ជៈហ្នឹងមកសម្ដែងនៅក្នុងប្រវត្តិរបស់លោកបតរក្នុងវិន័យ3ត្រង់មហាវិភាំងវិន័យ3ញាតិញោមក្នុងកាលនោះព្រះពលិន្ទហ្នឹងបាននិមន្តបណ្ឌបាទកំពុងតែដើរបណ្ឌបាទទៅត្រូវចៅហ្នឹងមកលួចឧបថាកៈរបស់លោកមានអ្នកឧបត្ថម្ភចង្ហាន់របស់លោកហ្នឹងចោលមកលួចកូនទីរក2នាក់លួចទៅបាត់ហើយពលិន្ទហ្នឹងលោកជាព្រះអរហន្តលោកអាចមានឫទ្ធិអាចហោះក៏បានអាចហើរក៏បានខណៈពេលដែលចោលលួចកូនទៅបាត់ញាតិញោមឧបថាកៈហ្នឹងយំស្រែកស្ដាយកូនញាតិញោមបើសិនជាបាត់កូនស្ដាយហ្នឹងញោមស្ដាយហ្នឹងណែកូនសំខាន់ណាកូនសំខាន់ជាងប្តីទៀតមែនទេយាយណោះណែយាយណោះហីកូនសំខាន់ជាងប្តីឧបថាកៈបាត់កូនណារកកូនមិនឃើញចោលលួចសម័យនោះលួចលួចទាំងកូនទេញាតិញោមកូនសាកាគេលួចហ៎ទៅបានព្រះពលិន្ទៈដឹងតំណឹងថាឧបថាកៈបោះខ្លួនត្រូវចោលលួចកូនបាត់សំដីរិទ្ធបរិហាទៅយកកូនមកវិញសម្លឹងមើលចោលនៅត្រង់ណាសម្លឹងមើលអ្នកលួចទៅរក់នឹងនៅត្រង់ណាទីណាមើលដោយញៀនរបស់លោកញាតិញោមដឹងតែចោលនៅទីនេះកន្លែងនេះសំដែងរិទ្ធមកពីទីនឹងកន្លែងបណ្ឌបាទតែប្រដស្ថានមុខចោលយកកូននឹងមកដោយស្រួលចោលមិនអាចបៃតដើមយកបានភាំងអារម្មណ៍អស់យកកូនបានញាតិញោមយកដោយស្រួលតែយកមកដាក់នៅកន្លែងក្បែរប្រាសាទរបស់តកូលខ្លួននឹងមហាជនទាំងឡាយឃើញបុតហើយសបាយរីករាយជ្រះថ្លាគោរពកោតក្រែងពលិន្ទៈដឹងគុណលោកដល់ក្រៃលែងក្នុងការនោះភិក្ខុមកក្រុមបានស្ដាប់លឺរឿងហ្នឹងដឹងថាលោកម្ចាស់ពលិន្ទៈនឹងសម្ដែងរិទ្ធទៅយកកូនពីចោលមកវិញ
ហើយយករឿងហ្នឹងទៅទូលសួរព្រះញោមអើយស្ដាប់បានដែរហ្នឹងយករឿងហ្នឹងទៅទូលសួរព្រះបបិទ្ធព្រះអង្គដល់ចម្រើនពេលិនតៈលោកលើកឡើងបដិហាសម្ដែងរិទ្ធយកកូនអំពីចោលមកវិញដែលចោលលួចអំពីតកូនឧបថាកៈរបស់ខ្លួនណាបានមកដល់សុខស្រួលតើពេលិនតៈមានខុសវិន័យអីទេព្រះអង្គហើយព្រះអង្គសម្ដែងថាខុសហ្នឹងញោមមែនមកញោមទីនេះមែននៅក្នុងមហាវិភាំងវិន័យ3ដងញោមព្រះអង្គសម្ដែងហ្នឹងតាំងត្រង់ត្រេះតាមមនាលពិខុសទាំងឡាយពាក្យថាបាត់គឺជាការសង្កត់សង្កិននៅទោសដែលកើតមានក្នុងសិក្ខាបទដែលខ្លួនឯងមិនបានគ្រប់ប្រណបត្តិការដែលចោលលួចយកទៅហើយសម្ដែងរិទ្ធនាំយកអំពីចោលមកវិញនោះមិនបានប្រព្រឹត្តទៅជាអាបត្តិឡើយឃើញទេញាតិញោមបើអត់ត្រូវអាបត្តិអីញាតិញោមពិខុសទាំងឡាយនឹងនាំគ្នាស្ងើចសរសើរការដែលនាំមកនៅបត់អំពីចោលមកវិញនេះជាស្នាដៃរបស់ព្រះធិរៈមួយអង្គនោះគឺពលិន្ទៈមហាសាវកសម័យព្រះលឺតមហាសាវកគេគោរពណាស់ញាតិញោមញោមណាគេគោរពណាស់ណាគេមិនមែនចេះតែទៅណាមកណាដោយភាំងដោយមិនដឹងដោយមិនបានចាប់អារម្មណ៍ដោយមិនយល់ដោយមិនដឹងកិច្ចការទេគឺគេគោរពព្រះដំណៀនវិភាកព្រះអង្គគង់នៅទីណាព្រះអង្គគង់នៅកន្លែងណាសាវកប្រធារៈទាំងឡាយត្រូវតែសឹងដាក់ប្រស័យស័កទៅទិសនោះព្រះមហាសាវក80អង្គដូចគ្នាព្រះអង្គគង់ទីណាកន្លែងណាគឺត្រូវសឹងដាក់ប្រស័យស័កទៅទិសខាងនោះដូចគ្នាចឹងមហាសាវកដូចជាព្រះពលិន្ទៈនេះអស្ចារ្យញាតិញោមក្នុងវិន័យ3ដកតដែលត្រង់ភេសជ្ជៈខន្ធកៈមហាវគ្គវិន័យ3ដកដូចគ្នាព្រះអង្គសម្ដែងក្នុងប្រវត្តិនឹងកាលដែលលោកកំពុងតែកាប់ឆ្កានឹងកាប់ឆ្កានៅព្រៃដើម្បីធ្វើទីពួនទីសំណាក់អាស្រ័យក្នុងកាលនោះកំពុងតែនាំកូនសិស្សកាប់ឆ្កាកន្លែងធ្វើទីសំណាក់ទីជ្រកកោនព្រះបាទពំពិសានិមន្តទៅពពាតព្រៃឃើញព្រះពលិន្ទៈកំពុងតែកាប់ព្រៃអញ្ចឹងក៏សួរបបិទ្ធលោកម្ចាស់តើប្រារព្ធនៅកន្លែងហ្នឹងដើម្បីជាប្រយោជន៍អីបបិទ្ធមហារាជអាត្មាប្រារព្ធនៅទីកន្លែងនេះគឺដើម្បីធ្វើទីជ្រកកោនហើយប្រព្រឹត្តទៅដើម្បីសេចក្តីស្ងប់ក្នុងសាមណភេទអញ្ចឹងតើការធ្វើនោះខ្ញុំព្រះអង្គអាចចូលរួមចំណែកបានទេបើសិនជាខ្ញុំព្រះអង្គចង់ប្រគេននៅអារាមិកជនពាក្យថាអារាមិកជនក្នុងពាក្យរបស់សម្ដេចព្រះសង្ឃរាជចូតញ្ញាណោជួនណាតបញ្ជាក់ថាអ្នករក្សាវត្តឬអារាមរបស់ជនដែលគ្រប់គ្រងវត្តឬអ្នកកាន់កាប់នៅវត្តចឹងក្នុងអារាមិកជនកាលនោះព្រះអង្គត្រូវអនុញ្ញាតមិនទាន់ឲ្យមានភិក្ខុសង្ឃអង្គណាធ្វើទេបរិស័ទអង្គណាក៏មិនទាន់មានសិទ្ធប្រគេននៅអារាមិកជនដែរព្រះបាទពំវិសារីសួរអញ្ចឹងកងពលិន្ទៈបានទូលថាថ្វាយបព៌មហារាជរឿងនេះចាំអាត្មាទទួលសួរព្រះសម្មាសម្ពុទ្ធព្រោះព្រះអង្គមិនទាន់បានអនុញ្ញាតអារាមិកជនឡើយទេព្រះអង្គទើបបានវិលាដែលស្ដាប់លឺហើយតំណឹងនឹងហើយក្រោយមកទើបពលិន្ទៈយករឿងនឹងទទួលសួរព្រះអង្គ
ផន្តេភកវាបបិទ្ធព្រះដ៏មានពុភៈដ៏ចម្រើនតើក្នុងព្រះសាសនានេះបរិស័ទអាចប្រគេននៅអារាមិកជនបានដែរឬទេព្រះអង្គព្រះដ៏មានពុភៈព្រះអង្គទ្រង់ត្រាស់ក្នុងវិន័យបៃតងហ្នឹងលោកទ្រង់ត្រាស់សម្ដែងថាមនាលភិក្ខុអារាមិកជននេះបរិស័ទអាចធ្វើបានបានស្ដាប់រឿងប៉ុណ្ណឹងហើយយកមកទូលព្រះបាទពុទ្ធមហាសាព្រះបាទពុទ្ធមហាសានិមន្តយាងមកជាគម្រប់ពីរបានស្ដាប់ឮហើយថានឹងប្រកេនញាតិខ្ញុំថានឹងប្រកេនថានឹងធ្វើថានឹងប្រពថានឹងដើម្បីធ្វើនៅសេចក្តីល្អមានអារាមិកជននឹងគឺធ្វើសម្រាប់ឲ្យជនអ្នករសានៅអារាមជួសណាញាតិខ្ញុំធ្វើកន្លែងឲ្យមួយមានប្តីមានប្រពន្ធមានប្តីមានប្រពន្ធជុំវិញទីជ្រកកោហ្នឹងសម្រាប់ប្រគេនភេសជ្ជៈសម្រាប់ប្រគេនចង្ហាន់សម្រាប់អីហ្នឹងគឺអារាមវិកជនអារាមរបស់ជនអ្នករសានៅវត្តយល់ទេញាតិខ្ញុំចេះយល់ទៅហើយកិច្ចទៅដល់ម៉ោងឡើយយល់តើបើយល់ទេទៀតក្នុងការនោះព្រះបាទពុទ្ធមេសាបានជួបជាលើកទី2សួរដំណើរតំណងរឿងហ្នឹងដឹងថាព្រះអង្គទ្រង់អនុញ្ញាតហើយទៅបានព្រះបានពំវិសាយាងទៅនគរវិញក្រណែយាងទៅនគរភ្លេចរឿងប្រកេនលោកហើយរឿងអារាមិកជនហ្នឹងញាតិញោមភ្លេចឆឹងអត់បាននឹកឃើញថ្ងៃមួយនឹកឃើញសួរអាម៉ាតមនាលអាម៉ាតយើងធ្លាប់សន្យាជាមួយលោកម្ចាស់ពលិនតៈហ្នឹងថាយើងនឹងប្រកេននៅអារាមិកជនហ្នឹងកូនណាថ្វាយពិសេសព្រះអង្គគឺព្រះអង្គថានឹងប្រកេនមែនចុះឥឡូវចាប់តាំងពីថ្ងៃយើងថាប្រគេនលោកមកដល់ឥឡូវបានរយៈពេលប្រមាណថ្ងៃហើយមានរាប់តុកទេថ្វាយបព៌មារីខ្ញុំព្រះអង្គរាប់តុកឯតាបានប្រមាណហើយបានចំនួន500ថ្ងៃមកហើយក៏ព្រះអង្គភ្លេចអញ្ចឹងយើងដូចជាយូរមកហើយថានឹងប្រគេនលោកឥឡូវនឹងភ្លេចនឹកឃើញឥឡូវចូលអ្នកឯងត្រឡប់ទៅចាត់ចែងទ្រព្យសម្បត្តិរបស់យើងមានទាំងអម្បាលម៉ានធ្វើនៅអារាមិកជនចំនួន500ប្រគេនលោកស្មើនឹងថ្ងៃដែលយើងភ្លេចដែរ500ញាតិខ្ញុំធ្វើ500គាត់ទៅធ្វើប្រកេនលោកអារាមិកជនឲ្យជនដតីណាដែលចង់មករស់នៅបានមានអីពេញមួយស្រុកហ្នឹងមែនទេញាតិខ្ញុំ500ឯងពេញមួយស្រុកហ្នឹងបាទ500កន្លែងនោះទៅជាមាននាមប្រកាសថាជាអារាមិកក្រៀមខ្លះគេហៅថាពេលិនតៈក្រៀមក៏បានទៅជាឈ្មោះអញ្ចឹងនៅជុំវិញកន្លែងលោកធ្វើសំណាក់ធរហ្នឹងញាតិខ្ញុំតាំងតែពេលធ្វើហើយសេចក្តីអស្ចារ្យរបស់លោកថ្ងៃដែលលោកនិមន្តមកបណ្ឌបាទនៅនឹងស្រុកភូមិអារាមិកជនហ្នឹងមានថ្ងៃនោះគឺជាថ្ងៃមហោស្រពមនុស្សម្នាទាំងឡាយកូនចៅគេអ្នកមានគេពាក់គ្រឿងអលង្ការទ្រព្យសម្បត្តិផ្សេងផ្សេងស្អាតល្អប្រសើរថ្ងៃបុណ្យថ្ងៃទានគេពាក់មែនទេញាតិញោមណាគេពាក់អញ្ចៀនគេពាក់ខ្សែកគេពាក់ក្រវិលគេពាក់អាយ៉ាពងអួតគ្នានោះសំបីយើងធ្វើបុណ្យនោះស្មានអត់ពាក់ពងអួតនឹងពាក់ពងអួតដែរតាតើបើស្មាបានអត់អីអួតវាអត់មានអីពាក់អង្គេណាញាតិញោមតែរឿងហ្នឹងបុណ្យទានអីគេពាក់ពងអួតដែរប៉ុន្តែឥឡូវនេះសំផ្ដាំរឿងពងអួតកាន់តែខ្លាំងបាត់ក៏កាន់តែខ្លាំងដែរណាញោមណាបើពងអួតរបស់ខ្លែងខ្លាយមិនសូវអីទេតែបើពងអួតអារបស់មែនតែនប្របាក់ដែរណាញាតិញោមមានរឿងចេះដែរតែញាតិញោមប្រសក់ហ្នឹងទៅអួតលោកសង្ឃចង់ដឹងរឿងហ្នឹង
មាននាងមេម៉ាយម្នាក់ពាក់គ្រឿងអលង្ការថ្ងៃបន់ចូលឆ្នាំទៅប្រអួតលោកអញ្ជើញពាក់គ្រប់ម្រាមញាតិញោមខ្សែកក៏ពាក់អញ្ជើញក៏ពាក់ទៅដល់ថ្វាយអង្គមដូចកូនដូចកូនកណាថ្វាយអង្គមដៃនឹងគេមិនថ្វាយចំទេកណាថ្វាយអង្គមមកប្តីចេះទៅណាញាតិញោមតុនលវិតលវុនរបស់មនុស្សស្រីនោះដូចកូនអង្គហ្នឹងនោះមិនដឹងបានអីអួតវិញចាំមើលរកអីអួតប្រសក់មួយម៉ាត់អើយឆ្អែតចិត្តទៅហ្មងអត់មានអីអួតលោកបានថ្មីមាសទៅម្ដាក់ញាតិញោមនឹងបានថ្មីមាសទៅម្ដាក់ដឹកកូនដឹកកូនកណាថ្វាយអង្គមដឹកកូនថ្ងៃនេះថ្ងៃអីមកសួរលោកថ្ងៃនេះថ្ងៃអីចង់បង្ហាញជៀនប៉ងចង់បង្ហាញកវលផងលោកនោះចង់ឆ្លើយមួយម៉ាត់ដល់គេឃើញថ្មីមាសដឹងឆ្លើយថាម៉េចហ្នឹងញាតិញោមដឹងឆ្លើយថាម៉េចហ្នឹងឲ្យគេឃើញថ្មីមាសមែនមែនញាតិញោមឧទាហរណ៍មកឆ្លើយថាម៉េចឲ្យឃើញថ្មីមាសថ្ងៃនេះថ្ងៃសិលសេចក្ដីញ៉ាញ់មកនេះណែឲ្យគេឃើញមកអួតគេដែរអញ្ចឹងរឿងអលង្ការហ្នឹងពាក់ដើម្បីពង្អួតគ្នាពេលបន់តែក្នុងពលិនតៈក្រៀមលេងពិធីមហោស្រពពិធីមហោស្រពនឹងកូនចៅទាំងឡាយគេមានគ្រឿងអលង្ការហ្នឹងគេពាក់ឲ្យជ្រែកខ្លួនញាតិញោមកូនរបស់ភរិយាអារាមិកជនមើលរូបអត់មានអីពាក់អង្គេយំទៅយំអត់មានអីពាក់អង្គេគេទៅបន់គេមានអីពាក់ស្អាតកូនមួយហ្នឹងអត់មានអីពាក់យំអើយយំថ្ងៃហ្នឹងលោកម្ចាស់ពលិនតៈលោកនិមន្តទៅបណ្ឌបាទីហ្នឹងក្រាលម្ចាស់ផ្ទះក្រាលអាសនៈសម្រាប់លោកកងហើយកងហើយលោកសួរមនាអ្នកចាស់កូនហ្នឹងមិនក៏យំម្លេះរឿងអីថាបបិទ្ធលោកម្ចាស់ដល់ចម្រើនថ្ងៃនេះថ្ងៃមហោស្រពក្នុងស្រុកក្នុងភូមិកូនចៅគេក៏មានគ្រប់គ្នាខ្ញុំម្ចាស់នឹងអត់មានអីទេទៅបានកូននឹងវាទីរកអីពាក់សម្អាតខ្លួនក៏វាអត់មានទៅវិយមអញ្ចឹងព្រះពលិនតៈថាឥឡូវនេះចូលអ្នកយកស្មៅមកឲ្យអាត្មាទៅយកស្មៅមកស្គាល់ស្មៅហ្នឹងអីមិនស្គាល់មិនស្មៅលោកឯងសួរអីចាប់តើយកស្មៅមកមកជាមកវេលជារងវេលដោយរងវេលឆ្នាំបងវេលជុំអញ្ចឹងទៅសោតផ្លុំសោតផ្លុំទៅពាក់ស្អាតចេះញាតិញោមពាក់នឹងក្បាលយើងហ្នឹងសោតផ្លុំសោតផ្លុំពាក់ស្អាតចេះមាសសុទ្ធញាតិញោមមើលមហាជនទាំងឡាយហ្នឹងគ្រាន់តែឃើញពាក់អលង្ការល្អឆើតអញ្ចឹងតាមពិតអលង្ការកើតពីស្មៅសោះញាតិញោមមាត់ចាប់អូចចាប់អូចចេញមកតែហ្មងញាតិញោមនេះបើសិនជាលោកប៉ាឡោចេះអញ្ចឹងដឹងយ៉ាងណាញាតិញោមណាហ្នឹងណាសូនឲ្យម្រាក់មួយម្រាក់មួយញាតិញោមតែកាលនោះមិនឥឡូវកាលនោះកាលព្រះអង្គគង់នៅឯនោះឆ្ងាយមកហើយជាង2000ឆ្នាំហើយទៅបានមហាជនទាំងឡាយនាំរឿងហ្នឹងទៅទូលបរិជាព្រោះក្នុងដែនការគ្រប់គ្រងរបស់បរិជាឋានៈកូនរបស់អារាមិកជនម្នាក់នោះក្រអត់មានអីពាក់សោះស្រាប់ក៏លើនឹងពាក់អីក៏ស្អាតម្លេះសឹកតែមាសម្ដងមកពីណាសង្ស័យតែអ្នកហ្នឹងលួចគេនេះមនុស្សក្រឲ្យដល់យើងពាក់គេថាយើងចោលហ្នឹងញាតិញោមញោមតើបើសិនជាយើងធ្លាប់តែក្រដែលអីពាក់រហូតទៅដូចស្វាមតែយើងថ្ងៃនេះដូចពាក់ស្អាតតែមនុស្សគេថាឯងចោលហេបើមិននិយាយនឹងចោលសង្ស័យតែប្តីគាត់ចោលហេបើមិនប្តីគាត់ចោលសង្ស័យតែកូនគាត់ចោលអាហ្នឹងអ្នកមាត់គេថាណាញាតិញោម
មិនថាសម័យឥឡូវសម័យមុនក៏គេថាអញ្ចឹងដែរញាតិញោមមើលតទូលបរិជាថាតកូលនឹងបានស្អីមកពាក់ក៏ស្អាតម្លេះមិនដឹងថាមកពីណាសម្បត្តិនឹងបើអត់ក្រៅពីធ្វើចោលទេរកអីបានទេបរិជាលឺអញ្ចឹងឲ្យមនុស្សមកចាប់គ្រួសារនឹងទៅបាត់ចាប់ចងគ្រួសារនឹងយកចូលវាំងបាត់តើព្រោះបរិជាក៏ដឹងដែរមើលស្ថានភាពគ្រឿងអលង្ការនឹងអ្នកក្រអ្នកក្រសំបីក្នុងវាំងមិនមានផងសម្ភារៈនឹងចុះតម្រុំឯងជាអ្នកនៅក្នុងដែនក្នុងការគ្រប់គ្រងរបស់យើងមិនក៏ណែឯងមានជាងយើងចាប់យកទៅបាត់នោះនិយាយអំពីព្រះពលិន្ទៈមកបានអាបាតស្អែកឡើងទៀតសួរអ្នកស្រុកចិត្តខាងអ្នកស្រុកចិត្តខាងថាអ្នកស្រុកចិត្តខាងហ្នឹងទូលោកលោកក៏សួរតំណែងតំណងហ្នឹងទៅថាបរិជាឲ្យមនុស្សមកចាប់តកូលមួយហ្នឹងទៅបាត់ហើយចងជាខ្សែផងចងជាអីផងយកទៅវាំងបាត់ព្រះពលិន្ទៈលោកដឹងរឿងហ្នឹងលោកនិមន្តទៅដល់វាំងញាតិញោមវាំងក្រុងរាជគ្រឹះញាតិញោមស្គាល់ទេតបលឺទេហ្នឹងហើយវត្តក្រុងរាជគ្រឹះមានវត្តមួយឈ្មោះវត្តវេលវណ្ណចូលដល់វាំងញាតិញោមទៅដល់វាំងពួកអាមាត្យសេនាគ្រប់គ្នានឹងរៀបចំអាសនៈសម្រាប់ព្រះពលិន្ទៈវជ្ជធេរនឹងលោកនិមន្តទៅក្រាលអាសនៈហើយព្រះមហាក្សត្របបាទពំវិស័យយាងមកស្ដាច់ថ្វាយអង្គមប្រសងណាញាតិញោមញោមស្ដាច់ថ្វាយអង្គមប្រសងណាថ្វាយហើយឯប្រសងអត់មានតួនាទីត្រូវលើកដៃថ្វាយអង្គមគេទេព្រះបាទពំវិស័យជាស្ដាច់ណាញាតិញោមមកដល់ថ្វាយអង្គមព្រះពលិន្ទៈវជ្ជធនឹងដោយសេចក្តីគោរពឃើញទេថ្វាយអង្គមហើយព្រះអង្គសួរព្រះអង្គសួរហ្នឹងគឺព្រះមហាក្សត្រណាសួរលោកម្ចាស់ថ្ងៃនេះមិនបាននិមន្តមកដល់ព្រះនគរទាំងព្រឹកអញ្ចឹងថ្វាយពពរមហារាជអាត្មាហ្នឹងលើតំណែងថាមហារាជហ្នឹងបាននាំមនុស្សពីអារាមិកក្រៀមមកគំថាបបិទ្ធលោកម្ចាស់ខ្ញុំព្រះអង្គហ្នឹងនាំមកមែនចេះរឿងអីខំអីទៅបាននាំគាត់គ្រប់គ្នានឹងមកកាន់ទីហ្នឹងថាលោកម្ចាស់គិតមើលទ្រព្យសម្បត្តិដែលកូនរបស់អារាមិកជនហ្នឹងប្រើណាទ្រព្យសម្បត្តិហ្នឹងក្នុងវាំងគ្មានផងពាក់អីល្អម្ល៉េះស្មានថាអ្នកហ្នឹងនឹងមានលទ្ធភាពរស់ស៊ីបានម្លឹងបើមិនលួចគេមកហ្នឹងគិតថាអញ្ចឹងឯងគ្រាន់តែឮពាក្យហ្នឹងព្រះពលិន្ទៈឮពាក្យហ្នឹងភ្លាមលោកសំដែងរិទ្ធឲ្យប្រសាទដែលលោកគង់ទៅជាមាសទាំងអស់ញាតិញោមគង់នៅទីហ្នឹងមាសទាំងអស់ស្រាប់តែប្រសាទពងគង់ហ្នឹងមាសព្រះមហាក្សត្រក៏ឃើញមាសអញ្ចឹងដែរតើបានព្រះពលិន្ទៈសួរថ្វាយប្រពន្ធមហារាជឃើញប្រសាទមហារាជមាសទេអីព្រះអង្គឃើញតើអញ្ចឹងស្មានតែព្រះអង្គធ្វើស្ដេចហ្នឹងរកលុយធ្វើមាសបានប៉ុណ្ណឹងហ៎សួរទៅវិញញាតិញោមតើមហារាជរកស៊ីអីហ្នឹងបានមាសធ្វើប្រសាទម្លឹងម្លឹងអីលោកម្ចាស់ហើយអត់ដឹងទេកាលពីម្សិលមិញមែនមាសហើយណាទៅថ្ងៃហ្នឹងមាសហើយតើយ៉ាងណាមិញមហារាជកូនរបស់អារាមិកជនកាលនោះអត់មានអីទេស្មៅទេតាតាមពិតយកស្មៅយកទៅពាក់លើក្បាលទេតាវិញធ្វើជារង្វេលទេតាអាត្មាទេតាអ្នកញ៉ាំងនៅសក្តីនោះឲ្យមានកំឲ្យគ្នាយំទេតាតលមើប្រសាទរបស់មហារាជបើសិនជាអាត្មាដាក់រឹតទៅវិញប្រសាទមហារាជទៅជារបស់ធម្មតាវិញមិនមែនជាមាសទេដឹងរឿងហ្នឹងឲ្យគេលែងមនុស្សទៅញាតិញោមអូរឿងរបស់លោកម្ចាស់ពលិន្ទៈសោះស្មានតែទៅធ្វើចោលឯណាមហាជនក្នុងវាំងក្រៅវាំងដឹងរឿងហ្នឹងសពគ្រប់តើដឹងរឿងហ្នឹងសពគ្រប់ម្នាក់នឹងជ្រះថ្លាជាមួយលោកញាតិញោមអស់ចាសអស់ចាសសម្បើមអង្គុយភ្លាមទៅជាមាសភ្លាម
ញាតិញោមចង់បានទេចង់បានទេញោមខាងនេះចង់បានទេក្នុងកតិលោកមានសេដ្ឋីមនុស្សបរុញាតិញោមញោមចាំស្ដាប់រឿងកតិលោកបន្តិចណាសេដ្ឋីមរុបនឹងបានរបស់ទឹកដើរដើរទៅរើសបានរបស់នឹងកាលណាកាន់ជាប់ហើយបើដៃយើងកាន់កែវកែវនឹងទៅជាមាសសួរថាសេដ្ឋីនឹងចង់បានទេចង់បានមាសញាតិញោមបានមកអូយអកាន់កែវកែវមាសហើយបើសិនញោមបានអញ្ចឹងចង់បានទេមែនមែនសុំសុំសួរអ្នកចង់បានបន្តិចចង់បានទេឥឡូវញោមអ្នកដែលចង់បានមាសទេឥឡូវចាំស្ដាប់អ្នកចង់បាននិងអ្នកមិនចង់បានក្តីស្ដាប់ទាំងអស់គ្នាទៅដល់មកចប់ឥឡូវរឿងហ្នឹងបែបចប់ហើយតើលពេលកាន់កែវកែវមាសកាន់ទឹកផឹកទឹកមាសទៀតដាក់អង្គុយលើក្រែក្រែមាសទៀតទៅដេកលើពុកពុកមាសទៀតតើលពេលពេលស៊ីបាយយកសព្រាមកដូរបាយបាយមកបាយមាសទៀតនេះយើងស៊ីមិនបើក្រអង្គមាសហើយស៊ីមិននេះយើងណែដល់ទៅពេលយកមកមាសសុទ្ធអញ្ចឹងរកអីហូបហូបមិនកើតទៅលដូទឹកមកប្រងផឹកទឹកនឹងខាស់ទៅជាមាសទៀតដឹងម៉េចទេដឹងម៉េចទេសេដ្ឋីពងលោកចង់បានអញ្ចឹងដឹងថាទីបំផុតម៉េចទេយកអារបស់នោះទៅបោះចោលក្នុងព្រៃទៅអញចង់បានទេមាសទៅទាំងអស់អញ្ចឹងបាទហើយមនុស្សយើងកាលណាតែមានច្រើនពេកចេញមកអញ្ចឹងបែបលែងត្រូវការមែនទេញាតិញោមណាទឹកផឹកអត់កើតបាយហូបលែងកើតទៅហើយចាយស្អីឥឡូវហ្នឹងញាតិញោមមកតើជាមាសសុទ្ធអញ្ចឹងអញ្ចឹងអ្នកចង់បានព្រំហួសព្រំដែនក៏ប្រព្រឹត្តទៅដើម្បីយ៉ាងនោះដែរក្នុងការនោះមហាជនទាំងឡាយដឹងពលិនទេញ៉ាំងរឹតដ៏អស្ចារ្យដូច្នេះឯងនាំយកនៅគ្រឿងបរិភោគជាពិសេសមានភេសជ្ជៈទាំងឡាយ5ទឹកដោះគោខាប់ទឹកដោះគោរាវទឹកខ្មុំស្កអំពៅនិងប្រេងនាំមកដើម្បីប្រគេនព្រះពលិន្ទៈនៅក្នុងអារាមិកៈក្រៀមនឹងនាំយកមកច្រើនសន្ធឹកសន្ធប់ញាតិញោមច្រើននោះច្រើនហួសឧបមាភិក្ខុសង្ឃក្នុងទីនោះក្រោមការដឹកនាំរបស់ពលិន្ទៈនឹងនាំឲ្យបានសម្បត្តិច្រើនខ្ជះខ្ជាយចងពយួរចោលនៅវត្តពយួរចោលនៅកុដិហោហៀទឹកខ្មុំក៏ច្រើនទឹកអំពៅក៏ច្រើនទឹកដោះគោខាប់ក៏ច្រើនទឹកដោះគោរាវក៏ច្រើនប្រេងនោះក៏ច្រើនច្រើនពយួរចោលពេញនៅកន្លែងមនុស្សម្នាទាំងឡាយមកដល់ឃើញទីចុះកន្លែងពលិន្ទៈនឹងសហធម្មិកៈនឹងមិនក៏សម្បោហោហៀម្ល៉េះឃ្លាំងមើលតែព្រះបាទពុទ្ធមិសារីចហើយអីក៏សម្បើមអស្ចារ្យម្ល៉េះតើបានភិក្ខុទាំងឡាយឮរឿងនឹងយករឿងនឹងមកទូលសួរព្រះញោមអើយស្ដាប់បានទេយករឿងនឹងមកទូលសួរព្រះផន្តេភគវីបពិតព្រះដ៏មានវិភាកដ៏ចម្រើនពលិន្ទៈនោះព្រះអង្គឃើញសម្បត្តិសម្បោហោខ្ជះខ្ជាយពេញទឹកពេញដីព្រះអង្គតើការប្រព្រឹត្តខ្ជះខ្ជាយដូច្នោះគ្មានអនាម័យដូច្នោះគ្មានការទុកដាក់ល្អដូច្នោះប្រព្រឹត្តទៅដើម្បីខុសវិន័យទេព្រះអង្គព្រះដ៏មានវិភាកជាអង្គម្ចាស់ទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតភេសជ្ជៈ5យ៉ាងទី1ទឹកដោះគោខាប់ទី2ទឹកដោះគោរាវទី3ប្រេងទី4ទឹកខ្មុំទ
ី5ស្គមអំពៅប្រព្រឹត្តទៅដើម្បីបរិភោគជាភេសជ្ជៈបានតែអនុញ្ញាតឲ្យភិក្ខុសង្ឃអង្គណាទុកបានត្រឹមតែ7ថ្ងៃប៉ុណ្ណោះលើសពី7ថ្ងៃទៅភិក្ខុនោះនឹងត្រូវអាបត្តិណែព្រះអង្គបញ្ញត្តិអញ្ចឹងញាតិញោមចឹងបានលេខខ្ជាខ្ជាយវិញគឺជាភិក្ខុប្រព្រឹត្តទៅក្នុងការបញ្ញត្តិសិក្ខាបទរបស់ព្រះអង្គប៉ុន្តែសម័យឥឡូវនេះបានទៅដោះគោមកទុកឡើងកកូតខ្ញាអស់ញាតិញោមតើទុកឡើងកកូតនោះខ្ញាអស់ច្រេះចាប់អស់ហើយសិតតហូរឌីឡេសន្សំទុកលោកនេនក៏មិនឲ្យឆានលោកផឹកក៏មិនឲ្យឆានដល់ទៅពេលគោះម្ដងសិតតខ្ញានឹងមិនដឹងយ៉ាងណាទេនឹងតើយើងវិភាគក្នុងវិន័យណាក្នុងភេសជ្ជៈខណ្ឌកត្រង់មហាវគ្គវិន័យ3ដកណាញាតិញោមព្រះអង្គទ្រង់បញ្ញត្តិសិក្ខាបទអញ្ចឹងតើបានព្រះពលិនតៈនឹងឯងរៀបចំប្រព្រឹត្តទៅតាមវិន័យដែលព្រះអង្គទ្រង់បញ្ញត្តិក្នុងប្រវត្តិរបស់ព្រះពលិនតៈមានបន្តទៅទៀតច្រើនក្នុងបារមីរបស់លោកបានសន្សំបានសម្ដែងជាព្រះអរហន្តហើយសម្បូរិទ្ធអាចជប់អាចហោះអាចហើរបានគឺពីអតីតជាតិមានច្រើនទៀតតែឥឡូវដល់មកហើយសូមបញ្ចប់ប៉ុណ្ណេះឯងសូមអនុមោទនាចាំទៅបន្តខាងមុខទៀតណាញោមណាស្រុកព្រៃកបាស់ឯនោះញាតិញោមអើយចាំស្ដាប់វត្ថុទៅសូមអភ័យទោសអធិស្ឋានពុទ្ធបរិស័ទម្ចាស់បុណ្យដែលសំដែងធម៌មិនចំបុណ្យណាញាតិញោមណាព្រោះអីបុណ្យនឹងវាច្រើនពេកហើយសំដែងធម៌នឹងអញ្ចឹងទៅបានលើកឡើងប្រវត្តិនឹងមកសំដែងដូច្នេះស្មារតីសន្មត់ថាស្លេះប៉ុណ្ណេះចុះណាញោមណាយកមីងសំដែងនៅនឹងស្រុកត្រាំកក់ឃុំគូខេត្តតាកែវគឺសំដែងក្នុងប្រវត្តិព្រះពលិនតៈវិឆ័ត្រេក្នុងព្រះអរហន្តទី21អង្គទី21នេះព្រះនាមថាពលិនតៈបដាសអេលោដាសអេណោជាងតពលិនតៈក្នុងប្រវត្តិរបស់លោកសំដែងពីលង្ហិតមិញហ្នឹងដល់ត្រង់ចំណុចដែលលោកមានរិទ្ធអំណាចអស្ចារ្យអាចជប់ប្រសាទរបស់ព្រះបាទពំបិសារីឲ្យទៅជាមាសសុទ្ធព្រោះដោយសារក្នុងអារាមិកជនកូនកូនមួយចំនួននៅពួកអារាមិកជនចិត្តកលែងរបស់ព្រះពលិនតៈហ្នឹងអត់មានអីលបែងអីលេងសបាយគេស្លៀកពាក់គ្រឿងអលង្ការល្អល្អប្រសើរប្រសាកូននឹងយំលោកនិមន្តបណ្ឌបាទព្រះពលិនតៈហ្នឹងញាតិញោមព្រះពលិនតៈជាអេតតកៈផ្នែកខាងជាទីស្រឡាញ់នៃទេវតាស្រឡាញ់លោកញាតិញោមព្រះពលិនតៈហ្នឹងអស្ចារ្យមួយផ្នែកទៀតសម្បើមយៈញាតិញោមកំពូលលើភិក្ខុទាំងឡាយក្នុងព្រះអធិកថាមេណោរដ្ឋបរណីបញ្ជាក់អំពីប្រវត្តិរបស់លោកនឹងអស្ចារ្យធ្លាប់សន្សំបារមីច្រើនមិនអាចនឹងកណនីបានរហូតការដែលសំដំណែងតែងតាំងបានតំណែងជាអេតតកៈផ្នែកខាងកម្ពូលលើភិក្ខុទាំងឡាយជាទីស្រឡាញ់ជាទីគាប់ចិត្តរបស់ទេវតាមិនមែនតែមនុស្សស្រឡាញ់ណាញាតិញោមទេវតាក៏ស្រឡាញ់ហើយយើងហ្នឹងគ្រាន់តែមនុស្សគ្នាឯងខ្លះនៅមានស្អប់មែនទេញាតិញោមណោះធ្លាប់មនុស្សគ្នាឯងស្អប់ទេនៅស្រុកភូមិបើមិនស្អប់រឿងអីក៏ស្អប់តែរឿងនិយាយដើមគ្នាដែរណាញោមណោះហើយមនុស្សយើងឆ្លោះបំផុតតែនិយាយដើមគ្នាមែនទេឲ្យតែលឺរឿងមិនពិតហ្នឹងដើមហ្នឹងចាប់ដើមទៅសួរគេតែសួរទៅគេថាអត់ទេអត់អីបើអញលឺមកអញ្ចឹង
អឺអ៊ំឯងឮពីណាឮពីនោះមកអត់ទេខ្ញុំបាននិយាយអញ្ចឹងទេខ្ញុំនិយាយអញ្ចេះតាប៉ុន្តែអ្នកនិយាយហ្នឹងលើសដើមញាតញោមទៅជារឿងឆ្លោះគ្នាចុះលោកអស្ចារ្យតាល់តែធ្វើឲ្យទេវតាស្រឡាញ់ហ្នឹងញាតញោមទេវតាហ្នឹងទេវតាធ្លាប់ជាញាតរបស់លោកលោកជួយសង្គ្រោះចំនួន 36,000 ទេវតាច្រើនទេ 36,000 ទេវតាទេវតាហ្នឹងកាលពីជាតិមុនព្រះសម្មាសម្ពុទ្ធសាមណគោតមត្រាស់ដឹងឡើងក្នុងលោកកាលនោះព្រះពិលិន្ទៈហ្នឹងមកចាប់កំណើតជាស្ដេចចក្រញាតញោមស្ដេចចក្រហ្នឹងគឺមានសម្បត្តិស្ដេចចក្រមានហត្ថិរតនៈមានមនីរតនៈអញ្ចឹងទៅសម្បូរហើយនាំមនុស្សប្រជាពលរដ្ឋរបស់ស្ដេចចក្រនឹងនាំដឹកនាំឲ្យសំសិល5ចនិចវិចៈកាមេវិចៈបាណាវិចៈអតនីមុសាសរារហូតបានបនបានកុសលអំពីការសមាទានសិលនឹងទៅកើតឯទេវលោកទាំង 86,000 ទេវតាទៅរហូតដល់ពេលលោកមកចាប់កំណើតក្នុងជាតិដែលព្រះសម្មាសម្ពុទ្ធសាមណគោតមបរមគ្រូព្រះអង្គលោកត្រាស់ដឹងឡើងក្នុងលោកក៏ទេវតាអត់ទាន់ចុះមកដែរនៅអញ្ចឹងគេបានបន់ដោយសារព្រះធិរៈហ្នឹងធ្លាប់កើតជាស្ដេចចាក់នាំគេធ្វើបន់ហ្នឹងទៅបានគេតាមស្រឡាញ់គេតាមថែរក្សាមកហើយយើងហ្នឹងស្មានតែយើងជាតិតែមួយហ្នឹងឯងញោមបាទយើងនឹងស្មានតែមួយជាតិហ្នឹងឯងយើងនឹងច្រើនមកហើយណាញោមច្រើនណាស់ហើយហើយធ្លាប់ជាញាតិគ្នាហើយបើមិនអញ្ចឹងស្មានតែមកកើតអីព្រៃច្រាប់ខាងលិចតែមួយគ្នាហ្នឹងហ៎ញោមបងដោយសារធ្លាប់ជាតិធ្លាប់ខ្សែស្រឡាញ់ធ្លាប់ជាមិត្តជាភ័ក្រយ៉ាងហើយហ្នឹងក៏ធ្លាប់ហែកឋិនជាមួយគ្នាណាញោមណាស្មានហ្នឹងបើអត់បន់ក៏មិនបានមកជួបញោមខាងព្រៃច្រាប់ហ្នឹងដែរមែនទេញាតិញោមដែលស្វាកាលពីមុនធ្លាប់បើមិនបានធ្វើបន់អីក៏គ្រាន់តែបានចែកបន់ផងអនុមោទនាអូបានបន់ដល់បានបន់ដែរហ្នឹងបានមកជួបញាតិញោមហ្នឹងណាធ្លាប់មានអបនិស័យជាមួយគ្នាដែរហ្នឹងណាបើអត់បន់ក៏អត់មកជួបគ្នាដែរខ្វះអីស្រុកខ្មែរដីប្រពន្ធណាប្រពន្ធណីមិនក៏យើងមិនដើជួបគ្នាមកជួបនៅស្រុកហ្នឹងជាមួយគ្នាណាញោមណាញោមចឹងដែរព្រៃច្រាបមិនក៏មិនទៅនៅខាងសៀមរាបទៅនៅខាងអាមេរិកកាណាដាទៅព្រៃច្រាបនឹងមិនក៏មិននៅស្រុកខ្មែរដែរណាញោមណាដោយសារវាមានអបនិស័យធ្លាប់បំពេញជាមួយគ្នាទេវតាហ្នឹង 86,000 ទេវតាទៅកើតឋានសួគ៌ក៏ដោយសារព្រះពលិន្ទៈនឹងអ្នកដឹកនាំឲ្យសំសាលកាលពីអតីតជាតិតើលោកព្រះពលិន្ទៈនឹងលោកមកចាប់កំណើតក្នុងមានផ្ទៃមេតាលោកប្រសូតមកចេញសាងពុះបានសម្ដេចព្រះអរហន្តហើយទេវតានៅតាមរក្សាណាញាតិញោមក្នុងប្រវត្តិរបស់លោកដែលមានសម្ដែងប្រកាសក្នុងគម្ពីរខុទ្ទកនិកាយអបពទានត្រង់ពលិន្ទៈវៈព្រះដ៏មានវិភាកជាអង្គម្ចាស់ព្រះអង្គបានលើកឡើងសម្ដែងក្នុងប្រវត្តិរបស់លោកកាលអំពីព្រះសម្មាសម្ពុទ្ធព្រះនាមបតមុត្តរៈរាប់ចាប់តាំងពីកាប់នេះថយទៅក្រោយចំនួន100,000កាប់កាលនោះព្រះពលិន្ទៈបានកើតនៅក្នុងតកោព្រៀមដែលជាអ្នកមានទ្រព្យសម្បត្តិមហាសាលនឹងដំណើរតំណងរឿងរបស់លោកដែលលោកបានសម្ដែងច
ាអ្នកមានរិទ្ធបានសម្រេចជាព្រះអរហន្តក្នុងជាតិដែលលោកចេញសាងភ្នោះក្នុងសាសនាពុទ្ធពនាមសាវនកោដំស្ដាប់រឿងហ្នឹងឲ្យយល់រឿងផងណាញោមណាហើយតែស្ដាប់រឿងហ្នឹងទៅបានបុណ្យហើយបើស្ដាប់ចម្រៀងបែបបានបុណ្យទេណាញោមណាក្នុងកាលនោះគឺព្រះបាទបតមុត្រៈព្រះសម្មាសម្ពុទ្ធបតមុត្រៈលោកត្រាស់ដឹងនូវធម៌មនុស្សវនីទាំងឡាយចូលចិត្តស្ដាប់ធម៌ណាប្របល់គ្នាទៅស្ដាប់ធម៌ដល់វត្តញោមដល់ព្រះវិហារវេលារសៀលទៅព្រះវិហារវេលារសៀលទៅព្រះវិហារយើងឥឡូវរសៀលរាល់ថ្ងៃតែទៅវត្តទេនៅខែទៅតែ4ដងឯងមែនទេខ្លះ4ដងហ្នឹងបានផងស្រួលបានតែម្ដងក៏មានដែរណោះហើយខ្លះមួយខែអត់ស្លាស់ក៏មានដែរណាញោមណាហ្នឹងហើយសម័យនោះល្ងាចឡើងទៅវិហារដោយសារបានស្ដាប់ធម៌ចង់តែស្ដាប់ធម៌ព្រះប៉ុន្តែយើងទៅវិហារអីបើល្ងាចឡើងមានរ៉ាឌីយ៉ូបើកណាញោមណាល្ងាចឡើងបើករ៉ាឌីយ៉ូថ្ងៃត្រង់ធ្លាប់បើករ៉ាឌីយ៉ូឯងបើកពេលជិតភ្លឺឯងឮរ៉ាឌីយ៉ូឯងអញ្ចឹងបាច់ទៅវិហារទៅអីមានធម៌ស្ដាប់ណាញាតិញោមប៉ិនបើស្ដាប់រាល់ថ្ងៃអត់ទៅវត្តលោកក៏អត់អីឆាន់ដែរណាញោមហ្នឹងហើយនៅតែរត់យោហ្នឹងទៅបាច់ទៅវត្តប្រគេនចង្ហាន់លោកឲ្យអត់ស្លាស់ទៅណាញោមណាហ្នឹងហើយអញ្ចឹងស្ដាប់វិទ្យុស្ដាប់ធម៌ហ្នឹងនឹកឃើញលោកនៅវត្តផងណាតើលពេលទៅដល់វត្តណោតួអង្គរបស់ព្រះពលិន្ទៈហ្នឹងលោកនឹកឃើញថានឹងស្ដាប់ធម៌ជាមួយគេជាមួយឯងដែរតោះលើស្ដាប់ធម៌ព្រះធ្លាប់តែមនុស្សមិនដែលចេះស្ដាប់ធម៌ស្ដាប់ធម៌ព្រះព្រោះតែហ្មងព្រះអង្គលោកសម្ដែងឲ្យស្ដាប់បានឲ្យព្រោះតែហ្មងដូចញាតិញោមចឹងញាតិញោមកាលពីនៅក្មេងដែលចេះស្ដាប់ធម៌ទេពីក្មេងដូចអត់ដែលឮតែធម៌ព្រោះឯងមែនទេញាតិញោមបើម៉ែប្រើឲ្យជូនទៅបន់ដូចសួរម៉ោងទៀតណាម៉ែខ្ញុំជូនម្ឯងមកម៉ោងប៉ុណ្ណឹងម៉ោងប្រហែលចប់ខ្ញុំមកយកវិញអត់នៅទេតោះសួរម៉ោងឥឡូវតើតាមមួយម៉ោងច្រើនម៉ោងមកម៉ោង3ម៉ោង10អីហ្នឹងចាំមកយកម៉ែផងណាកូនណាចាំអីទេចាំខ្ញុំត្រឡប់ទៅវិញចាំដល់មកខ្ញុំមកយកអត់នៅទេញាតិខ្ញុំតែដល់ទៅពេលចេះស្ដាប់ធម៌ឥឡូវធម៌ព្រោះនៅហើយខ្ញុំធម៌ព្រោះណាឥឡូវណាព្រោះយូរនៅយូរហើយណាខ្ញុំណាយូរហើយតាំងពីខ្ញុំកណាចាស់មកធម៌ព្រោះរហូតតែកាលនៅក្មេងមិនសូវព្រោះម៉ែទេគាត់នឹងអត់ដែលឮធម៌តែស្ដាប់តែបានតែស្ដាប់ធម៌ព្រោះតែហ្មងស្ដាប់ធម៌ចប់ជាមនុស្សមានទ្រព្យសម្បត្តិមហាសាលក្នុងកាលនោះព្រះបរមសាស្ដាចារ្យព្រះនាមបតមុត្រៈព្រះអង្គតែងតាំងប្រកាសតែងតាំងភិក្ខុមួយព្រះអង្គជាព្រះអរហន្តក្នុងតំណែងជាអេតតកៈផ្នែកខាងជាទីស្រឡាញ់ជាទីគាប់ចិត្តនៃទេវតាបានន័យថាភិក្ខុនឹងធ្វើឲ្យទេវតាស្រឡាញ់តំណែងមួយនឹងចង់បានតែហ្មងញាតិញោមមានឧបនិស្ស័យឃើញព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់តែងតាំងតំណែងនឹងនៅកណ្ដាលចំណោមបរិស័ទនឹងភិក្ខុសង្ឃនឹងឃើញថាអោណោះអាត្មាអញមិនដែលជ្រះថ្លាសោះស្ដាប់ធម៌ឲ្យជ្រះថ្លាចង់បានតំណែងនឹងដែរតើធ្វើដូចម្ដេចបានតំណែងនឹងដែលទទួលការតែងតាំងអំពីសំណាក់ពុទ្ធជាអង្គម្ចាស់ទៅបានជ្រះថ្លានឹកឃើញថាមានតែនិមន្តព្រះសង្ឃដើម្បីធ្វើទៀនត្រឡប់ទៅដល់ផ្ទះញាតិញោមត្រឡប់ទៅដល់ផ្ទះមានទ្រព្យសម្បត្តិច្រើនគិតឥឡូវយកទ្រព្យសម្បត្តិទាំងអស់នឹងបែងចែក
ធ្វើសម្ពុតត្រៃចីវរចំនួន100,000សម្ពុតញាតិញោមអើយ100,000សម្ពុតណាញោមណាស្មើនឹង100,000ណាមែនទេ100,000ចីវរត្រៃញាតិញោមហើយបាតជាលោហៈចំនួន100,000បាតឆាត់ចំនួន100,000ឲ្យមនុស្សម្នាអ្នកបម្រើក្នុងផ្ទះនឹងរៀបចំ100,000ទាំងអស់ញាតិញោមចំណាយទ្រព្យសម្បត្តិតំណែងជាអេតតកៈមួយមិនមែនចេះតែសុំទៅបានទេណាតលបដូរទ្រព្យឲ្យបានច្រើនបន្តិចធ្វើបុណ្យឲ្យច្រើនបន្តិចដើម្បីដូរយកសម្បត្តិជាអេតតកៈមួយរៀបចំសត្វតា100,000ទាំងអស់សំបីតែបាតសំបីតែធម្មក្រកអំពងអំជលសំបីតែសង្ឃៈដីសំបីតែឆាត់សំបីតែអីនោះសត្វតែចំនួន100,000ទាំងអស់ក្នុងការនៅបរិជាមួយព្រះអង្គព្រះនាមថាអនន្តៈបរិជាហ្នឹងព្រះនាមថាអនន្តៈជាមិត្តភក្តិរបស់មាណពហ្នឹងជាមិត្តភក្តិរបស់កដុម្ពីមហាសាលហ្នឹងទៅបានរៀបចំចាត់ចែងល្អប្រណិតហើយទៅសហការជាមួយនឹងបរិជាថាខ្ញុំព្រះអង្គហ្នឹងរៀបចំតេយ្យទានធ្វើល្អប្រណិតហើយហើយសុំការអនុញ្ញាតអំពីបរិជ្ឆាដើម្បីសមរតនានិមន្តព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់សូមឲ្យបរិជ្ឆានឹងចូលរួមដើម្បីត្រេកអរអនុមោទនានៅបុណ្យនឹងផងបរិជ្ឆាព្រនាមអនន្តៈក៏ទទួលសេចក្តីសោមនស្សរីករាយព្រមមិត្តភក្តិគ្នាឬតែមិត្តភក្តិធ្វើបុណ្យអ្នកគេបុណ្យដូចគ្នាគេសប្បាយចិត្តដែរតែបើអ្នកធ្វើបាបហើយយើងអ្នកធ្វើបុណ្យទៅប្របលគេធ្វើបាបគេរីករាយជាមួយទេញោមគេរីករាយជាមួយទេមើលទៅគេស្រឡាញ់តែបាបយើងប្របលគេធ្វើបុណ្យតែគេមិនរីករាយទេមែនទេអ្នកគេធ្វើតែបុណ្យយើងប្របលតែធ្វើបាបគេមិនរីករាយបរិជាពេលដែលកដុម្ពីមហាសានឹងប្របលធ្វើបុណ្យសប្បាយរីករាយទៅបាននិមន្តឲ្យនិមន្តព្រះនិមន្តព្រះមួយព្រះអង្គនឹងភិក្ខុសង្ឃចំនួន100,000អង្គញាតិញោមញោម100,000ច្រើនទេនិមន្តភិក្ខុសង្ឃចំនួន100,000ព្រះអង្គរៀបចំឲ្យប្រាប់អាមាត្យប្រាប់អ្នកមុខអ្នកការដែលបរិជាលោកសហការធ្វើបុណ្យជាមួយនោះឲ្យអាមាត្យឲ្យបរិជាឲ្យអីឲ្យអាមាត្យឲ្យកងតបនឹងរៀបចំអាសនៈឆាត់មួយសម្រាប់បាំងពីលើវិចិត្រដោយផ្កាអាសនៈដែលលោកគង់ក្រាលដោយផ្កាទៀតញាតិញោមរៀបចំបណិតចំនួន100,000ព្រះអង្គនឹងពីលើមានឆាត់មានកម្រងផ្កាស្អាតបាតពីក្រមគង់លើកម្រងការគង់លើការដែលរៀបចំហើយអាសនៈពពុទ្ធនឹងអាសនៈខ្ពស់ទៅអគ្គសាវកបន្ទាប់ព្រះអង្គមកមហាសាវកមកបន្ទាប់គ្នាមករៀបចំអាសនៈអញ្ចឹងព្រះសង្ឃ100,000ព្រះអង្គនិមន្តទៅអត់ក្តៅទេមានឆាត់សម្រាប់បាំងមានកម្រងការសម្រាប់ដាក់ពីលើយ៉ាងត្រជាក់ញាតញោមហើយគង់ពីលើកម្រងការពីលើការដែលរៀបចំវិចិត្រនឹងល្អប្រសើរហើយយើងគិតមើលញាតញោមផ្កាសុទ្ធណាញាតញោមអាចធ្វើកើតតើលើពេលបានកម្រងផ្កាដែលក្រាលហ្នឹងញាតញោមក្រាលកម្រងផ្កាចំនួនទាំងអស់គឺគិតជាថ្ងៃចំនួន7យប់7ថ្ងៃព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃលោកគង់ក្រោមនឹងឆាត់នោះគង់នៅក្រោមឆាត់ជាទីសុបាយហើយជាទីត្រជាក់ចិត្តរបស់ព្រះភិក្ខុសង្ឃចំនួន100,000ព្រះអង្គតើចំនួន100,000ព្រះអង្គក្នុងកាលនោះព្រះអង្គព្រះនាមបតមត្តរៈបានគង់ក្នុងទីនោះបានជាទីអាស្រ័យសត្វលោកទាំងឡាយរីករាយនៅបុណ្យ
ដល់ក្រៃលែងសត្វលោកទាំងឡាយពេញចិត្តនៅក្នុងការស្ដាប់ពធបានសម្ដេចធរច្រើនណាស់ញាតិញោមរហូតដល់84,000សត្វ84,000មនុស្សបានសម្ដេចធរថ្នាក់អរិយបុគ្គលជាន់ខ្ពស់ដោយសារព្រះពុទ្ធព្រះនាមបតមុត្រៈព្រះអង្គទ្រង់យាងទៅសម្ដែងធរនៅទីនោះក្នុងថ្ងៃទីបញ្ចប់ដែលព្រះអង្គគង់ក្រោមទីសេនាសនៈវិចិត្រដោយការរបស់ក្រុមពីមួយរូបនឹងបានរៀបចំថ្វាយព្រះអង្គជាមួយនឹងពរិជាក្នុងទីបញ្ចប់នោះទៅបានព្រះដ៏មានវិភាជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់សរសើរនៅមាណពអ្នករៀបចំនឹងតួអង្គព្រះពលិន្ទៈនឹងថាមនាលមាណពមាណពណាបានរៀបចំនៅទីនដល់វិចិត្រមាននៅសម្ពុទ្ធត្រៃចីវរប្រកេនភិក្ខុសង្ឃអាសនៈសម្រាប់ភិក្ខុសង្ឃបាទសម្រាប់ភិក្ខុសង្ឃនឹងរៀបចំវិចិត្រដតេដតេសម្រាប់ភិក្ខុសង្ឃបុគ្គលនោះរំលែងបានអានិសង្ឃរាប់មិនបានប្រមាណមិនអស់ក្នុងន័យហ្នឹងព្រះអង្គលោកសម្ដែងច្រើនណាស់ញាតិញោមក្នុងប្រវត្តិនៃអានិសង្ឃហ្នឹងប៉ុន្តែលើកឡើងបញ្ជាក់ថាអានិសង្ឃប៉ុណ្ណឹងតែបុរសហ្នឹងប្រាថ្នាសុំឲ្យអំណាចនៃបុណ្យនេះសុំឲ្យខ្ញុំព្រះអង្គហ្នឹងបានសម្រេចជាអេតតកៈមួយព្រះអង្គកំពូលលើភិក្ខុទាំងឡាយផ្នែកខាងជាទីស្រឡាញ់របស់ទេវតាប្រាថ្នាអញ្ចឹងលោកសរសើរទៀតនឹងឲ្យលោកប្រមាណមើលមកកាលខាងមុខទៀតតែសេចក្តីប្រាថ្នារបស់អ្នកនឹងបានសម្រេចនាពេលក្នុងសាសនាព្រះអង្គព្រះនាមសមណគោតមរាប់ពីនេះទៅទៅមុខចំនួន100,000កាប់ទៀតពីនេះហ្នឹងពីកន្លែងសម័យដែលព្រះអង្គបតមុត្រៈនោះណាញាតិញោមមកដល់យើងនេះរាប់ថយក្រោយ100,000កាប់វិញកាលនោះ100,000កាប់មុនណាញាតិញោមហ្នឹងហើយអញ្ចឹងរាប់ពីក្នុងទៅ100,000កាប់ទៀតអ្នកនឹងបានកើតជាកូនមាណពមហាសាលមួយរូបនៅនឹងដែនមគ្គធៈក្រុងរាជគ្រឹះហើយបានចេញទៅសាងព្រះភ្នោះបួសក្នុងសាសនាព្រះសមណគោតមហើយទទួលការតែងតាំងអំពីព្រះអង្គសមណគោតមក្នុងអេតតកៈកម្ពុជាលើពិភពទាំងឡាយផ្នែកខាងជាទីស្រឡាញ់របស់ទេវតាសេចក្តីប្រាថ្នានឹងឯងឮតែអញ្ចឹងបានសម្រេចអញ្ចឹងអូញាតិញោមហើយយើងគិតមើលតាំងពីមួយសែនកាប់មុនថាបានសម្រេចអញ្ចឹងទៅណាមិនអណាញោមណាប៉ិនអនឹងអដូចបានស្អែកអញ្ចឹងប៉ិនមួយសែនកាប់ឯនោះញាតិញោមក្នុងអំណាចនៃទៀននឹងធ្វើផ្ដល់អានិសង្ឃមក8យ៉ាងញាតិញោមអានិសង្ឃដែលគាត់ត្រូវបានទទួលអំពីទៀនដែលធ្វើនោះណាគ្រប់គ្រប់ជាតិកើតមកមិនដែលស្គាល់ត្រជាក់មួយទៀនហ្នឹងឯងទៀនដែលចំណាយធ្វើហ្នឹងណាទី1អត់ដែលស្គាល់ត្រជាក់ទី2มันស្គាល់ពាកតក្តៅมันស្គាល់ពាកតត្រជាក់มันកើតមកមិនដែលលងាខែលងាមានប្រដាប់ការពារលងាណាញាតិញោមតើតលពេលទី2កើតមកមិនដែលស្គាល់ក្តៅបានន័យថាមិនដែលឮតបែកញើសក្តៅអូក្តៅញោមធ្លាប់ត្អូញសាក់ក្តៅហ៎ក្តៅហ៎ថ្ងៃនេះដូចជាសោះនោះសោះពេលធ្លាប់ត្អូញហ៎ព្រះពលិន្ទអាចដែរត្អូញទេចាំពេលរដូវក្តៅដូចជាដូចត្រជាក់ម៉េចញាតិញោមបងបកគេបានមកអញ្ចឹងចំណុចទី2ជាអ្នកមិនមានផង់ធូលីឬមិនមានធូលីប្រឡាក់ស្វាធូលីនៅធូលីប្រែតាម៉េចដីហ្នឹងហ្នឹងដីហ្នឹងហើយកើតមកអត់ដែរប្រឡាក់ដីញាតិញោមបើយើងស្មាអត់អាត្មាអីនៅក្មេងប្រឡាក់តផុកអើដើរពេញទឹកពេញដីនៅពេលតូចមានតែដឹងហើយតែពេលលិនតាកើតគ្រប់ជាតិតាំងពីនឹងមកការព្យាករព្រះអង្គរហូតដល់ជាតិចុងបញ្ចប់មុនជាតិចុងបញ្ចប់កើតជាតិណាក៏មិនដែលប្រឡាក់ផង់ធូលីប្រឡាក់ដីប្រឡាក់អីដែរញាតិញោមគឺស្អាតរហូត
ក្នុងប្រការទី3អានិសង្សបោះទានវិចិត្រកាលនោះក្នុងប្រការទី4គឺមិនមានឧបទ្រពឧបទ្រពចង្រៃឧបទ្រពកាលកណៃមយាយីសំនឹងពីអាចារ្យច្រើនឲ្យពតបសត្រូវមកពីមុខឲ្យរំលងបើមកពីខ្នងឲ្យរលាយហើយបើមកពីឆ្ងាយខ្លាយជាមិត្តសត្រូវណាចិត្តចិត្តឲ្យវិនិច្ឆ័យទៅធ្លាប់លើអាចារ្យឲ្យពឯងធ្លាប់លើម៉ែអ្នកលើច្រើនអ្នកឯងអាចារ្យឲ្យពអញ្ចឹងអញ្ចឹងគាត់នឹងក៏អត់មានឧបទ្រពអញ្ចឹងដែរអត់មានចង្រៃណាមកយាយីអត់មានសត្រូវណាដែលពាក្យថាគេចងកំហឹងជាមួយចង់សម្លាប់អត់សោះញាតញោមដែលគេចងកំហឹងតែត្រូវបៀតបៀនអត់សោះដោយអំណាចទៀនគេវិចិត្របាញ់មិញអស់ញាតញោមស្ដាប់បានទេមិញទៀនរបស់គេនឹងគេធ្វើទៀនរបស់គេយ៉ាងណាបាញ់មិញអស់ចាទេភិក្ខុសង្ឃ40000អង្គគេធ្វើបានគេរៀបចំវិចិត្រទទួលរហូតដល់7យប់7ថ្ងៃភេសជ្ជៈពេលយប់ពេលព្រឹកឡើងថ្ងៃត្រង់គេរៀបចំចង្ហាន់ប្រគេនព្រះសង្ឃទៀតមានពុទ្ធជាប្រធានហើយព្រះអង្គសម្ដែងធម៌ប្រោះសត្វបានសម្ដែងធម៌រហូតដល់84000សត្វលោកញាតិញោមមើលអានិសង្ឃដែលបានក្នុងប្រការទី4ហ្នឹងគឺมันមានឧបទ្រពទី5គឺมันមានចង្រៃស្គាល់ពាក្យចង្រៃទេស្គាល់ពាក្យចង្រៃទេឥឡូវហ្នឹងក៏មានឧបទ្រពមានចង្រៃទៅរំដោះគ្រោះណាយងណាហ្នឹងហើយគ្រោះជោគគ្រោះជាប់អាគ្រោះខែអាគ្រោះឆ្នាំគ្រោះលក្ខណៈអាគ្រោះរក្សាកំណើតអាគ្រោះកាយចេញទៅអាគ្រោះជារត់ចូលមកដឹងរត់តាអស់មកម្លឹងម្លឹងណាយងណាឲ្យតែមានបញ្ហាទៅរកគ្រោះឲ្យគេជួយរំដោះក៏ដៃលោបាត់គ្រោះហើយបាត់តែបើរំដោះទៅណាមើលសួរញាតិញោមទៅឆោតបាត់ទេអីដូចຕົកចិត្តមិនបានដែរដូចកូនហេងសយដែរទេពុំទៅមើលមិនឃើញដឹងតែបាត់មិនបាត់ប៉ិនដូចបើតាមអាត្មាខ្លួនឯងធ្លាប់ចេះអាធនហ្នឹងដូចមិនបាត់ទេញាតិញោមគេមកមុនសោតចេះសោតទៅគ្រោះជោគគ្រោះជាប់គ្រោះខែគ្រោះឆ្នាំគ្រោះលក្ខណៈគ្រោះរសាកំណត់ថាគ្រោះកាយចេញទៅគ្រោះជាចូលមកប៉ិនលោកអ្នកឈឺឈឺក្រពះដែរលាក់សោតឈឺក្រពះញាតិញោមលោកអ្នកសោតដូចយ៉ាប់ដែរដល់វិភាកតបដូចជាអត់កើតទេញាតិញោមខ្លួនឯងអត់កើតផងចាំតម្រាំឲ្យគេមិនកើតឥឡូវហ្នឹងញាតិញោមហើយញោមដឹងអីឮតែលោករឿងសកត់ធ្ងន់ធ្ងន់ចេះជឿធေါ်កន្លែងមួយជាយន់តោដល់សោតធម្មតាមិនសូវជឿតែតោះសោតសកត់តែលោកប៉កែតែមកសោតធម្មតាមិនសូវចេះលោកចាបត្យៈកេណាងបត្យៈកេណាងមនោកម្មੰបណៃតិតេបត្យៈកេណាបត្យៈកេណានិកាតវានិលភន្តតេបត្យៈកេណេហ្នឹងមិនសូវចាមែនទេញាតិញោមបើតែសូមសូមជឿតែបើតាមអាត្មាធ្លាប់សង្កេតពីមុនមកបើសូមសង្កត់ជឿរបស់ពតិគេណាស់ពតិគេណាស់មនោកម្មੰបណៃតិទេពតិគេណាស់ពតិគេណាស់នេះកាតវ៉ាហីដូចកូនប៉ាឡោប៉កែមែនទេបើណាត់មានចេះអីសោះញាតិញោមតើយើងសង្កត់ធរតែមួយទេមិញហ្នឹងញាតិញោមហើយអត់មានអស់គ្រោះទេញោមញោមម៉ែអត់អស់គ្រោះទេលោកឈឺរាល់ថ្ងៃញាតិញោមអញ្ចឹងកំពឹងរឿងរំដោះគ្រោះនឹងពេកណាញោមណាអញ្ចឹងបានទេរឿងគ្រោះនេះអាស្រ័យលើខ្លួនឯងអត់មានអ្នកឯណាមួយមកយាយីអ្នកឯណាមួយនឹងមកបៀតបៀនអាស្រ័យបន់ខ្លួនឯងតែនេះក្នុងអានិសង្ឃទី5របស់ពេលិនទាំងបាញ់មិញមិនតាជាអ្នកមិនមានចង្រៃដោយសារគេធ្វើអីអត់មានចង្រៃញាតញោមគេធ្វើបន់វិមុនមកច្រើនទី6ជាអ្នកមានការគោរពកោតក្រែងអំពីមហាជនតើណាក៏គេគោរពតើណាក៏គេសរសើរតើណាក៏គេអោនលំទោនដោយសារជាមនុស្សប្រព្រឹត្តនៅសេចក្តីល្អទី7គឺមាននៅសេចក្តីសុខអត់មានទុកអត់មានអីបៀតបៀនសុខស្គាល់តែពីសុខមិនសុខអ្ហ្មេចកើតមកតិចមិនដែលស្គាល់ពាក្យតែតិចពេក
ក្តៅតលបែកញើសកូនពៀលស្អប់ក៏មិនដែលស្គាល់ហើយសត្រូវក៏មិនដែលមានចង្រៃក៏មិនដែលមាននឹងមិនសក់មែនទេញាតិញោមសក់មិនសក់ណាសក់ណាញោមណាហ្នឹងហើយក្នុងប្រការទី8ជាអ្នកមានចិត្តឃ្លាវខ្លាំងឃ្លាវខ្លាំងក្នុងជំនុំចំណោមគឺប្រកែគ្រប់ពេលគ្រប់វេលាគឺព្រះពលិន្ទៈប្រកែអញ្ចឹងឯងគ្រប់គ្រប់ជាតិកើតមកមានកម្ដៅឆាត់ទៅទូវាលើចនិចញាតិញោមមលុបឆាត់ទៅទូវាលើអញ្ចឹងប៉ុន្តែមើលអត់ឃើញទេមហាជនទាំងឡាយមើលអត់ដល់ខ្លួនលោកមើលអត់ឃើញទេប៉ុន្តែមហាជនទាំងឡាយឃើញពេលលោកដើរទៅណាឃើញឆាត់តាមពីលើអញ្ចឹងឯងញាតិញោមមលុបតាមពីលើអញ្ចឹងទោះបីដើរ50ថ្ងៃក្តៅក៏នៅមានមលុបតាមពីលើឃើញទេញាតិញោមកាលពីមុនលោកធ្វើអីធ្វើបន់ដាក់អីឲ្យប្រគេនលោកបានមានឆាត់អញ្ចឹងបានមលុបមករហូតអញ្ចឹងគេរៀបចំកន្លែងមលុបជាទីត្រជាក់សម្រាប់ឲ្យសេចក្តីសុខដល់អ្នកដតីរមែងបានដល់សេចក្តីសុខនោះមកខ្លួនវិញឃើញទេញាតិញោមតើបានក្នុងជាតិចុងបញ្ចប់របស់លោកណែជាតិចុងបញ្ចប់របស់លោកកើតក្នុងជាតិចុងបញ្ចប់ដែលបានជាព្រះពលិន្ទៈសម្រាប់ព្រះអរិយបុគ្គលនេះអត់មានមលុបការពារទេជាតិចុងបញ្ចប់អត់មានមលុបការពារប៉ុន្តែបានមលុបគឺវិមុតតិរួចចាក់ទុកទាំងពួងបានមលុបនឹងរួចចាក់ទុកទាំងពួងអត់មានមលុបណាដើរតាមដោយកាលពីមុនមានមលុបមានអីទៅតាម5ថ្ងៃក្តៅក៏គេក្តៅគ្រប់គ្នាគាត់នឹងត្រជាក់តើលពេទៅដល់កន្លែងត្រជាក់គេត្រជាក់គ្រប់គ្នាឯងនឹងល្មមដូចជាមិនត្រជាក់ពេកមិនក្តៅពេកចង់បានទេញាតិញោមតើមើលអាមេរិកខែធ្លាក់ទឹកកកអញ្ចឹងឡើងរួញទៅក្នុងផ្ទះទេញាតិញោមតើហើយបើសិនជាយើងចំមកកន្លែងនេះរដូវដូចស្រុកយើងអញ្ចឹងក្តៅក៏ដូចមិនក្តៅពេកតែត្រជាក់ក៏ដូចល្មមមែនទេញាតិញោមណាហេបែបមានបនច្រើនបានមកកើតស្រុកហ្នឹងឯងព្រៃច្រាបអីហ្នឹងបានមកកើតហ្នឹងបែបស្រុកសុកស្រួលហ្នឹងញោមម៉េចបនច្រើនហ៎មិនទៅអាមេរិកទេខែតកធ្លាក់នេះវេទនាណាតាមញាតិញោមគាត់ប្រាប់តពងឡានដើររុញតកអត់មានផ្លូវបើកឡានបងធ្លាក់តកញាតិញោមយើងឥឡូវដូចមិនដែលលើធ្លាក់ឯងមែនទេមែនធ្លាក់ធ្លាក់អាផ្លូវជាតិលេខ4លើកណានោះធ្លាក់2ដើមហ៎ប៉ឹងកៅវិញនោះដូចមិនដែលធ្លាក់ឯងញាតិញោមណាហ្នឹងហើយអញ្ចឹងក្នុងការប្រវត្តិរបស់លោកដល់ជាតិចង់បញ្ចប់ប្រព្រឹត្តនៅបនបានមកនៅសេចក្តីសរសើររបស់ទេវតាទេវតាស្រឡាញ់តណាមកណាទេវតាវិចិត្រឲ្យរហូតញាតិញោមវិចិត្ររហូតគ្រប់ពេលគ្រប់វេលារហូតដល់ជាតិចង់បញ្ចប់ហ្នឹងឯងបានសម្រេចជាព្រះអរិយបុគ្គលថ្នាក់ព្រះអរហន្តក្នុងគម្ពីរព្រះថាកថាលោកសម្ដែងថាក្នុងកាលមួយព្រះដ៏មានឫទ្ធិជាអង្គម្ចាស់ព្រះអង្គទ្រង់បានប្រកាសតែងតាំងថាមនីលភិក្ខុទាំងឡាយភិក្ខុព្រះនាមពលិន្ទៈជាកំពូលលើភិក្ខុទាំងឡាយផ្នែកខាងជាទីស្រឡាញ់នៃទេវតាតែងតាំងដោយចំណោមវិខុសង្ឃហើយការវត្នារបស់លោកតាំងពីមួយសែនកាប់មុនឃើញបានសម្ដែងដោយវត្នារញាតិញោមញោមហើយញោមចង់បានទេចង់បានមានវត្នារអីទេរាល់ថ្ងៃហ្នឹងវត្នារសុំមកបានសុខវិញដូចកូនបានតែប៉ុណ្ណឹងទៅបានហើយមិនបាច់អីតតកៈអីទេណាញោមណានឹងវត្នារអីក៏ស្រេចតែញោមចុះណាគុណសម្បត្តិរបស់ព្រះពលិន្ទៈលោកបានញ៉ាំងសាសនាឲ្យរីកសាយភាយច្រើនហើយបានបំពេញនៅសាសនារបស់ព្រះដែលមានវិភាគជាអង្គម្ចាស់ផ្សព្វផ្សាយចែកចាយដល់ពុទ្ធបរិស័ទយល់ដឹងពុទ្ធសាសនារហូតដល់យល់ជ្រាបរហូតដល់ស្ទាក់លោកកតរៈក៏មានគុណសម្បត្តិដ៏ច្រើនមហិមារបស់ព្រះពលិន្ទៈមានបការៈប៉ុណ្ណេះរហូតតលើលោកដល់កាលវេលាក៏ចូលព្រះបរមនិព្វានទៅសូមអនុមោទនាចាប់ហើយដល់ម៉ោងចាប់ហើយបាទ